ដល់តែម្ចាស់ទឹកម្ចាស់ដីនោះវាចាញ់ព្រះហើយអើអញ្ចឹងឲ្យឲ្យដីនឹងពុទ្ធសាសនាអ្នកកាន់ម្ដងទៅដល់អញ្ចឹងទៅបានឲ្យដីនឹងមកពុទ្ធសាសនាខ្លួនឯងនឹងព្រះកលាជាកពើនឹងទៅនៅចក្រវាលដតីអត់ប្រាប់មកថាឥឡូវនឹងបើណានាធ្វើអីលើដីនឹងរំលឹកគុណម្ចាស់ទឹកម្ចាស់ដីផងហើយមានសែនមានព្រានសុំទឹកសុំដីធ្វើតុងតូចតូចនឹងដើម្បីដាក់ជានិមិត្តរូបសុំម្ចាស់ទឹកម្ចាស់ដីឲ្យគេទទួលស្គាល់អានឹងក្នុងរឿងក្រុងបាលីនោះឃើញទេបានជាពុទ្ធសាសនាយើងនឹងផ្សាយចូលមកពេលដែលព្រះអង្គចាញ់មារព្រះអង្គយកផែនដីជាសាស័យញោមឃើញគេគូរូបកពើមួយនៅនឹងមានរូបកពើមួយមានរូបនាងកង្ហីមួយទៀតអ្នកទាំងពីរហ្នឹងជាតំណាងដីអាកពើនោះតាមបែបព្រហ្មញ្ញសាសនាហើយពុទ្ធសាសនាយើងនេះបាននិយាយគេធ្វើនាងកង្ហីព្រោះមានសម្លេងស្រែកថាត្រូវឲ្យបលាំងនឹងជារបស់ប្រសាមណៈគោដំកាលផងខំព្យាយាមសំបារមីពិតប្រកបជាស័ក្តិសិទ្ធិនឹងស្រែកគម្រាមពួកមានឹងឮសម្លេងជាស្រីបានគេគូម្ចាស់ដីនឹងជាតំណាងស្រីឲ្យឈ្មោះថានាងកង្ហីពធនីនាងកង្ហីហើយយើងហៅថានាងហ៊ីងច្បោតសក់បើញោមចង់ឃើញទៅមុខវត្តពុទ្ធឃើញហើយមានកពើនៅនឹងមួយទៀតអានឹងកពើនឹងក៏ម្ចាស់ដីដែរជាស័ក្តិសិទ្ធិដែរអញ្ចឹងបានយើងមានអាប្រវត្តិកូនតុងតោចទៅដែលយើងដាក់ឥឡូវប្រភពកាន់តែច្រើនហើយប្រភពតុងនឹងមួយទៀតដែលចេញជាតុងនេះឡើងនឹងមានរឿងរ៉ាវប្រភពអញ្ចែដែលក្នុងវត្តក្នុងបុណ្យយើងតែងដាក់តុងយើងដាក់ធ្វើអីយើងដាក់តុងនឹងដើម្បីការពារសេចក្តីឧបទ្រពអន្តរាយពីព្រោះកន្លែងនេះកន្លែងវត្តពុទ្ធសាសនាយើងពីដើមប្រទេសកម្ពុជាយើងទទួលឥទ្ធិពលព្រហ្មញ្ញសាសនានឹងមុនហើយចឹងហើយបានជាវត្តមួយចំនួនមានឈ្មោះអង្គនៅពីមុខដូចជាវត្តអង្គថ្នោតវត្តអង្គក្រៅវត្តអង្គខ្មៅវត្តអង្គតលាក់អង្គមេត្រីអង្គធ្លោកអង្គអីចឹងមករហូតមកដល់អង្គជូតមានអង្គខ្លះអានអង្គជូតអើអង្គជូតនឹងចឹងហើយដល់តែពេលទៅឯខាងព្រៃវែងវត្តគេវត្តអង្គសឯងទៅអានវត្តគេអង្គរស់ទៅឯបាត់ដបងអង្គការសបបរោះទៅអានគេអង្គការសបលសនៅឯខេត្តព្រៃវែងឃុំមេសប្រច័នឯងទៅអានឃុំមេសប្រច័នដល់តែឃុំព្រែកតាសអានឃុំព្រែកតាហើយវាចេញគ្រប់ជ្រុងអញ្ចឹងទៅឥឡូវមកមានអង្គខ្លះអានវត្តអង្គរជូតត្រូវទៅតាមមើលបើចង់មើលអញ្ចឹងអង្គអង្គនឹងហើយវាមានពាក្យអង្គមានពាក្យតាំងមានពាក្យរលាំងជាដើមនេះអានឹងអង្គតាំងរលាំងបាឲ្យតែមានពាក្យនឹងនៅពីមុខដូចជាបាធាយដូចជាបាភ្នំឯណោះបើមិនជឿចាំសួរអ្នកបាភ្នំមកដឹងហ៎ក្បែរនឹងមានអ្នកឈើកាច់បាភ្នំដែរអត់មានពាក្យបានៅពីមុខដូចជាបាធាយដូចជាបាភ្នំដូចជាបាកងអញ្ចឹងមកហើយមានពាក្យអង្គអង្គគ្រឹះអង្គតសោមអង្គមេត្រីអីចឹងទៅហើយមានពាក្យតាំងដូចជាតាំងកសាំងតាំងគោកអីចឹងមកមានពាក្យរលាំងរលាំងគ្រឹះរលាំងកែនមានពាក្យនឹងសិតតែសញ្ញាបកស្រាយទៅទៀតប៉ុន្តែយើងនិយាយពាក្យអង្គមួយម៉ាត់គឺតំបន់នឹងពីដើមកាន់ព្រហ្មញ្ញសាសនាដល់ឡកាន់ព្រហ្មញ្ញសាសនាយើងដូរកន្លែងព្រហ្មញ្ញសាសនានឹងមកធ្វើជាវត្តអារាមវិញបានវាជាប់ពាក្យអង្គអង្គនឹងមកហ្នឹងអញ្ចឹងការបដូរដីបដូរសាសនាវាមានរឿងរ៉ាវអញ្ចឹងបានជាយើងនឹងឯងមានការសុំទឹកសុំដីជាប់ពាក់ព័ន្ធនឹងទំនៀមពិធីក្រុងបាលីជាដើម
ហើយប្រវត្តិទង់ដែលយើងដាក់ជាលម្អក្នុងវត្តហ្នឹងវាមានរឿងចែមិនថាតែវត្តទេមានខ្លះគេសួរអាត្មាគេសួរថាទង់ក្រពើហ្នឹងឃើញតែគេដាក់នៅមុខពហិយហើយចុះដល់ឡាគេយកទៅដាក់នៅមុខផ្ទះបុណ្យតាមភូមិខ្លះគេធ្លាប់ឃើញខ្លះគេមិនដែលឃើញគេឆ្ងល់ហើយមិនគេយកមកដាក់អញ្ចឹងហើយមិនក៏ក្នុងបុណ្យតែងទង់ច្រើនម្លេះយើងមើលថាមានហេតុពីរញោមណាទី1ជាគ្រឿងលម្អវាលម្អដាក់ទៅវាល្អមើលហើយមានខៀវមានក្រហមប្រងព្រឹត្តដឹងថាកន្លែងបុណ្យល្អមើលទី2ដាក់សម្រាប់ការពារខ្មោចព្រាយបិសាចដូចជាបុណ្យខ្មោចមានមនុស្សស្លាប់គេដាក់ទង់ហ្នឹងការពារខ្មោចព្រាយបិសាចដែលវាចង់មកយាយីខ្មោចព្រាយបិសាចយ៉ាងម៉េចពួកមារកាចកាចអង្កាលពីប្រពុតប្រេណពៀនទៅជាង400ឆ្នាំប្របាទធម្មមាសោកជ្រះថ្លាកសាងបច្ចេកដី 84,000 ចេតីយោហើយដល់អាថ្ងៃឆ្លងចេតីហ្នឹងណោមេមួយនៅបរណមិតវសវតីមានទេវតាមួយកាចទេវតាហ្នឹងនឹងបានត្រាស់ជាប្រពុតក្នុងពេលអនាគតរាប់ពីព្រះព្រះអាមេត្រីយើងទៅប្រពុតទី4ពរព្រះសិអាមេត្រីទី1ចឹងទៅព្រះរាមសម្ពុទ្ធទី2ប្របាទប្រសិទ្ធិកោសលទី3ដល់ប្រពុទ្ធទី4គឺមាហ្នឹងមាហ្នឹងគេអប់សពគេចោះទៅធ្វើបាបមនុស្សម្សាទៀតសិនដល់ឲ្យចោះមកមកធ្វើជាមេធ្វើជាផ្កធ្វើជាភ្លៀងអាប់នៅក្នុងកម្មវិធីប៉ុណ្ណឹងឲ្យច្បុកច្បល់អស់អង្កាលពីព្រះអង្គគង់នៅកំពុងឲ្យសំដែងធម៌អញ្ចឹងនិមិត្តធ្វើជាគោកបីកាចកាចមកដេញជន់លោកលែងបានស្ដាប់ធម៌ក៏មានលោកទៅបានបាតទៅនិមិត្តឲ្យម្ចាស់ផ្ទះម្ចាស់ភូមិកុំឲ្យឃើញលោកអត់ចង្ហាន់ក៏មានដល់ថ្ងៃហ្នឹងគេមកធ្វើភ្ជុះធ្វើផ្កោធ្វើភ្លៀងកន្លែងហ្នឹងមានអីឧបគុណនៅនឹងដែរឧបគុណថាលេងមៀហ្នឹងឲ្យណានៃម្ដងមើលថ្ងៃនេះដល់អញ្ចឹងឧបគុណដេញចាប់មៀហ្នឹងមៀហ្នឹងគេសំដែងរិទ្ធជានាគរាជព្រោះពឹសដល់ឧបគុណលោកព្រែកាឡាជាគ្រុឌហោះលើមេឃដេញឆាបនាគហ្នឹងវិញអញ្ចឹងអ្នកទាំងពីរនឹងដេញចាប់គ្នាពេញមេឃនឹងដេញចោះដេញឡើងឧបគុតចាប់ជាប់ចាប់ជាប់និមិត្តជាកម្រងស្បែកឆ្កែចងយកទៅផ្អឹបជាមួយនឹងភ្នំដល់តាមៀនឹងវាស្អុយអាកម្រងស្បែកឆ្កែនឹងវាខំទាញទាញមកវាយឺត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 មកដល់វាអស់កម្លាំងអាកម្រងស្បែកឆ្កែនឹងវាយឺតទាញទៅវិញបោកភីងទៅភ្នំទៅវាស្រែចាចឹងទៅឈឺវាណោះធំយូរយូរវាលើកដៃសាផ្ះវងអង្កាលពីប្រពុតគង់នៅឯងឡើងមកអុកឡុកគេប្រពុតមិនដែលតដៃឯងសោះឥឡូវថ្ងៃនេះឧបគុណនេះលេងឯងចាស់ដៃហ្មងសុំខ្លាចអើយសុំអង្វរហើយចឹងបានលោកតាខាងតនីទូកមាសអង្គរជ័យយើងនៅចេះច្រើនគេហៅគៀថាចំណងឧបគុណណាតែគាត់ចេះគៀថាចំណងឧបគុណហ្នឹងគាត់ចាប់ខ្មៅចងបានណាហើយបើអញ្ចឹងទេមាសនឹងសុំអង្វរបានឧបគុណលោកអនុញ្ញាតលោកថាឥឡូវយើងអាចដោះលែងណែឯងបានប៉ុន្តែណែឯងត្រូវកុំទៅបៀតបៀនគេណាកុំបៀតបៀនគេហាកុំបៀតបៀនប្រជាជនពុទ្ធសាសនិកជនកន្លែងគេធ្វើបុណ្យកន្លែងគេធ្វើទានណែឯងមិនត្រូវទៅបៀតបៀនគេទេឈប់បៀតបៀនឈប់រោរឿងហើយមាននឹងសួរថាតើខ្ញុំព្រះអង្គចំណាំកន្លែងគេធ្វើបុណ្យនឹងរបៀបម៉េចទៅឧបគុតថាកន្លែងណាគេធ្វើបុណ្យគេតែងតុងហើយតែគេដាក់តុងកន្លែងហ្នឹងកន្លែងគេធ្វើបុណ្យហើយអញ្ចឹងណែឯងបើឃើញកន្លែងណាមានគេដាក់តុងថោចេញឲ្យឆ្ងាយកុំតែចិត្តឲ្យសោះហើយអញ្ចឹងពួកមារអមនុស្សកាកាចបីសាច់ខ្មោចព្រាយឧបទ្រពចង្រៃមកឃើញតែយើងតបតែងតុងហ្នឹងអត់ហ៊ាននៅទេទៅអស់ហើយខ្លាចពួកគេចាប់ចងម្ដងហើយរៀងហើយ
អង្កាលពីមេកត្រៀងគេចាប់ចងកូនចៅគូលែងហ៊ានណាស់ចឹងហើយបានយើងនិយមដាក់តុងនឹងដើម្បីបជាឧបទ្រពការកណីចងរៃអត្តបាតកុំឲ្យមកចូលអុកលុកលុយកន្លែងយើងចាបានជាគេតបតែងតុងនឹងឃើញថានៃ2នៃ1នៃជាគ្រឿងលម្អហើយនៃ1នៃការពីឧបទ្រពចងរៃឥឡូវរឿងនឹងមួយទៀតហើយមានរឿងមួយទៀតដែលដាក់តុងនឹងមានប្រយោជន៍អញ្ចេះគេហៅតុងអលោកនឹងជាតំណាង24ប្រការរបស់ភិក្ខុសង្ឃដែលបួសក្នុងពុទ្ធសាសនា24ប្រការមានអូមេកៈ20កលំពិកៈ20ជាដើមមក20ពីកពើ20ពីត្រីកាច20ពីទឹកអលោក20ពីទឹកគួច20ពីចំនុន20របៀបម៉េចដែលគេដាក់រូបកពើនិងរូបត្រីឆ្លាមនឹងជាតំណាងកពើឆ្លាមកាចកុំឲ្យវាមកខំលោកហើយញោមដឹងថាកពើឆ្លាមខំលោកដែរអត់ដឹងទេចាស់ចាស់ថាឲ្យតែមេម៉ាយយកគោមកចងក្បែរគាត់គ្រូសង្កេតញឹកគ្រូសង្កេតសឹកបាត់អាហ្នឹងហើយគេហៅថាប្រយ័ត្នកពើឆ្លាមនឹងវាខំលោកអញ្ចឹងមានន័យថាខ្លាចមេទៅក្រៀមនឹងមកតាក់យកលោកអស់ឲ្យតែឃើញលោកឆាន់ជាងហាន់ប្រស្បងជាពោសាច់រៀងសង្ហាយតិចតួចទៀតផងដោយព្រះអង្គកដាលអញ្ចឹងលោកសង្ហាអញ្ចឹងអីហ្នឹងមេម៉ាយមេម៉ាយចូលចិត្តពាក់ណាយកគោមកចងចោះចងឡើងមាននេះមាននោះមកប្រគេនចោះប្រគេនឡើងសត្វបាទយេអាហ្នឹងគេថាឲ្យប្រយ័ត្នក្រពើឆ្លាមកាចបានគេធ្វើរូបក្រពើរូបតែឆ្លាមមួយទៀតគេថាទឹកអលោកអលោកលោកធរពេលដែលខ្យល់បក់មកតុងនឹងវាធ្វើអង្កាញ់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 នឹងដូចទឹកអលោកឲ្យយើងនឹងប្រយ័ត្នអលោកលោកធរដែរកំស៊ីជូពេកគេសរសើរហើយគេនិន្ទាសក់ຕົកមានលៀបអត់លៀបអានឹងហើយជាលោកធរសម្រាប់សម្លាប់មនុស្សឲ្យយើងពិចារណាកំលុះនៅក្នុងអបអកតិធរអើលោកគ្រូនេះកូនអ្នកធំអញរាក់ទាក់បន្តិចលោកគ្រូនោះខោមខោអាវម៉ាវអើអត់ដងណាបើកូនអ្នកធំមកបើបើញោមណារៀងធំមកមានដងចូលគូតឡានណាយែហើយបើញោមណាបាត់រៀងមិនសូវជាខោមខោអាវម៉ាវទេមិនបានហៅឡើងលើកត់ទេអង្គុយលេងនៅបងហ្នឹងតែនេះតែណាហ្នឹងហើយអញ្ចេះអានេះវាលក្ខណៈខុសគ្នាអញ្ចឹងខ្លះហើយម្យ៉ាងទៀតពិចារណាពីលោកហ្នឹងកុំឲ្យថាអីឯងធ្លាប់ដើរលេងហ៊ឺហាសបាយមកឲ្យឯងមកអត់បាយល្ងាចអត់អីស្មើនេះទៅកាហ្វេការ៉ាអូខេសបាយហើយចឹងហើយដល់តែមកឲ្យអត់ចឹងមិនចេះធន់មិនចេះទ្រាំទៅបាត់នឹងភ័យមួយទៀតហើយភ័យមួយទៀតគ្រប់វិន័យខុសបន្តិចបន្តួចលោកស្ដីលោកវាយហ្នឹងខឹងចិត្តអន់ចិត្តរត់ទៅបាត់ទៅដោយទឹកវាគួចយកចឹងបានជាខ្យល់បក់មកຕົងនឹងវាធ្វើវល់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 ហ្នឹងអាហ្នឹងហើយជាសញ្ញាថាទឹកគួចមានទឹកគួចមានទឹកហូរមានទឹកអលោកហើហើយក៏មានត្រីក្រពើឆ្លាមកាច់អានឹងជាគ្រឿងពិចារណាដែរបានគេយកមកដាក់ក្នុងសាលាឯនឹងសពយ៉ាងហ្នឹងឲ្យអង្កាញ់អង្កាញ់ហ្នឹងឲ្យលោកមើលអានឹងក្រពើថាប្រយ័ត្នទឹកក្រពើវាខំអីយ៉ាហើយចឹងខ្ញុំកណាបកស្រ័យទៅវាកាន់តែវែងទៅវាខាតម៉ោងកុំឲ្យគេថាយើងឆាន់ម៉ោងច្រើនកាត់កាត់លើពីនឹងទៀតតុងនឹងជាគ្រឿងសម្គាល់ជាគ្រឿងសញ្ញាសម្រាប់ជាតិសាសសម្រាប់ក្រមដូចជាអ្នកដែលអាមេរិកអីអ្នកដែលវិទ្យាសាស្ត្រគេទៅដល់ឋានប្រច័នឋានព្រះអង្គាអញ្ចឹងគេទៅបោះតុងមួយអញ្ចឹងទៅជាសញ្ញាសម្គាល់របស់គេថាគេមកដល់ដែនដីនឹងជាតិសាសនឹងអញ្ចឹងណាអានឹងខ្ញុំកណាឆ្លោយបានប៉ណេះបើវែងពេកមេត្តាប្រគុណម្ចាស់ច្រាប់ចាញ់ផងហើយបើនៅខ្វះមិនទាន់ពេញមិនទាន់គ្រប់ទេមេត្តាប្រគ្រប់បំពេញឲ្យណែនដាក់ឲ្យកំពុងឲ្យផងសូមនិមន្តជ្រាបឆ
េកោឆេកានុធេរអនន្តោឃើញថាណន្ទៈបកែមែនក្រាន់ទៅលើករឿងរ៉ាវប្រវត្តិទួងនឹងតាំងពីដើមមករាប់ខ្ទេចរាប់ខ្ទីទាំងអស់អត់មានខ្វះអត់មានចន្លោះទេរហូតដល់ដឹងអារឿងទងបករវិចរវិចនឹងទៀតបកអលើកអលើកនឹងទៀតហើយមានគេដាក់រូបត្រីឆ្លាមរូបកពើនឹងទៀតនៃអស្ចារមែនទេគុណអនន្តណៃគិតទៅអនន្តនឹងប្រកែណាស់បើបានទៅដល់វត្តខ្ញុំកណាម្ដងមួយនៃឆានវត្តមួយពេលអនន្តឆានទៅវត្តកណាមួយពេលអញ្ចឹងទីឃើញថាអនន្តប្រកែអញ្ចឹងមួយគេថាអញ្ចេះបើគេធ្វើអីត្រូវបានទទួលនឹងហើយចុះបើអ្នកកសាងដងទួងអញ្ចឹងទៅជាតិក្រោយមិនកើតទៅទួងមកកណើពេញទៅផ្ទះទៅហើយទីអនន្តសមរតនីអរតនីទៅឯណាទេមិនតន់ចប់ផងហ្នឹងខ្ញុំបកករណាអបគុណណាស់រឿងពីអានិសង្ឃអ្នកធ្វើតុងគេតែងទៅសួរហើយអ្នកដេតុងបានណ៎មិចអ្នកជួសជុលតុងបានណ៎មិចអ្នកបោកតុងបានណ៎មិចអ្នកទិញតុងនឹងយកមកដាក់បានណ៎មិចឥឡូវខ្ញុំកណាមានសំណួរមួយចង់សួរប្រគុណម្ចាស់មិនជាប្របាកទេសំណួរខ្ញុំកណាខ្លីខ្លីឯងប្រគុណម្ចាស់មានតុងមួយប្រភេទនោះដងតុងត្រូវតែធ្វើពីរបានន័យថាមានជើងពីរសូមប្រគុណម្ចាស់ឆ្លើយប្រាប់ញាតញោមមើលតើដងតុងជើងពីរនៅឯណាសូមនិមន្តឆ្លើយដងតុងជើងពីរដងតុងជើងពីរនៅមុខពហិរនឹងសូមជ្រាបអាមុខពហិរនឹងដងតុងជើងមួយឯងព្រោះគល់វាតែមួយឯចំណែកដងតុងមួយប្រភេទនោះគល់វាជើងពីរអីយ៉ាតើដងតុងជើងពីរនឹងនៅឯណាសូមនិមន្តឆ្លើយបងរើនិតមិនចាញ់ថ្មងញោមមានដងទួងជើងពីរជួយគ្នាមករាំងជាកលែងមើលណាទេឃើញដងទួងជើងពីរធ្លាប់តែមានទួងកពើជើង4កតុយ2ដល់ទៅសួរដងទួងជើងពីរហ្នឹងមិនដឹងឯណាទេខ្ញុំកណាអត់ដឹងថ្មងសូមជ្រាបសាធុសាធុសាធុឲ្យគ្រប់3ដងព្រោះចម្លោយពីរោះក្បោះក្បាយថាអត់ដឹងទេអានេះតាមភាសាកៃឡាគេហៅថាសឡប់នៅក្នុងទឹកទី2អបគុណណាស់ខ្ញុំកណាប្រហើបបន្តិចដងតុងតុងព្រះអរហន្តដងតុងព្រះអរហន្តហើយថ្ងៃនឹងរាប់តុងចោះតុងឡើងភ្លេចឃើញតុងព្រះរហັດណែណានាកាន់តុងព្រះរហັດនឹងទៅឆ្កែអត់ខំទេណាបើថាខ្មោចព្រៃបិសាចឃើញរត់បាត់ហើយទេវតានៅតាមដើមឈើតាមខ្លោងទ្វារអីអត់ហ៊ាននៅពីលើទេចោះអស់ហើយបើទៅផ្ទះណាផ្ទះនោះជាមនុស្សមានសទ្ធាមានចិត្តជ្រះថ្លាឆ្កែផ្ទះនោះអត់ខំទេប៉ុន្តែបើថាទៅផ្ទះណាកាន់តុងអរហន្តទៅឲ្យឆ្កែនៅតែខំទៀតម្ចាស់ផ្ទះនោះមិនបាច់ថ្លែងទេបិណ្ឌបាតអត់បានចង្ហាន់ឆាំទេហើយណ៎ណាត្រោតង់តុងជ័យអរហន្តរាល់ថ្ងៃញោមតុងជ័យព្រះអរហន្តគឺស្បងជីពរ
ហើយព្រះអង្គណាកដាលគេនោះដែលមានស្បង់យពរដាក់លើខ្លួននឹងខ្លួនព្រះអង្គនឹងជាដងតុងហើយហើយដងនឹងបើឲ្យងើបឈរមិនឃើញជើងពីរមនុស្សដែលត្រត្រង់តុងជ័យព្រះរហ័តគឺមនុស្សអ្នកបួសអ្នកបួសនឹងកាន់ស្បង់ជពរនឹងត្រត្រង់តុងជ័យព្រះរហ័តហើយហើយគេអត់ប្រកាន់ថាកូនណានាកូនណីទេរាជមន្ត្រីអត់ទេស្ដាច់ក៏ដោយអ្នកមានក៏ដោយនិមន្តក៏ដោយអ្នកធំក៏ដោយតែឃើញគោរពថ្វាយអង្គមដោយសារអីដោយសារគេថ្វាយអង្គមតុងជ័យព្រះរហ័តប៉ុណ្ណឹងហ្នឹងតែហ៊ានតែធ្វើខុសគេបកស្បង់ជពរពាក់លេខ8ទៅព្រៃសរតាលូវតែប៉ុន្តែដោយសារយើងត្រត្រង់តុងជ័យព្រះរហ័តគេមិនសម្គាល់ថាកូនអ្នកមានអ្នកក្រគេថ្វាយអង្គមមកទាំងអស់គ្នាអញ្ចឹងនឹងតុងជ័យព្រះរហ័តហីចេះអានឹងក៏មកផ្លិចហើយមានតុងពិសេសមួយនៅស្រុកខ្មែរយើងនៅព្រះអង្គដងកើអាដងកើហ្នឹងប្រែថាដងតុងដែរញោមភាសាវៀតណាមអាដងកើហ្នឹងប្រែថាដងតុងដែរហើយតុងមហារាជដាក់នៅនឹងរូបខុសគេគឺរូបជើងពៀនត្រប្រខណ្ឌរូបនឹងតុងនឹងអត់ដូចគេទេតែមិនចាប់អារម្មណ៍អាត្មាសួរគេឆ្លើយរួចទៅញយតែតុងនៅមុខវាំងតុងអីគេមិនដឹងតាមពិតតុងមហារាជនឹងបើគេបង្ហូតទៅដល់លើតុងនឹងនឹងមានស្ដេចនៅក្នុងនឹងហើយបើគេដាក់តពាក់កដាលដើមទេស្ដេចមានតួនាទីភារកិច្ចទៅបំពេញភារកិច្ចនៃណាហើយញោមញាតពុទ្ធបរិស័ទចឹងបានញោមញាតជ្រះថ្លាជាមួយនឹងតុងព្រះរហ័តទៅញោមណាគឺស្បង់ជពនឹងហើយជាតុងជ័យព្រះរហ័តសំបីទៅតម្រៃតម្រៃដែលវាខឹងអាព្រៀមអាព្រៀមនឹងវាបាញ់គ្នាវាណាចាប់គ្នាវាកាត់យកភ្លុកតម្រៃទេវតាប្រជាមុនណាហើយដល់អញ្ចឹងទៅណែណែព្រៀននឹងជាទេវតាប្រជាមុនដល់តម្រៃពពោធិសត្វតម្រៃយើងអ្នកចេះពិចារណានឹងនឹកឃើញថាចាប់អាព្រៀននឹងបោកទៅទួថ្ងៃមួយព្រៀននឹងវាឃើញថាតម្រៃនឹងវាអត់ផ្អើលជាមួយលោកទេអាម៉េចបានវាអត់ផ្អើលវាដឹងថាអូលោកមានជាពណ៌ក្រហមក្រហមនឹងសត្វព្រៃវាគោរពតម្រៃវាអត់ធ្វើបាបទេដល់ហើយវាអត់ធ្វើបាបអញ្ចឹងទៅអឺចៅវាទៅលួចយកស្បង់ជាពណ៌លោកយកមកតដប់ដើម្បីកម្អោយតម្រៃនឹងផ្អើលសនុកបាញ់តម្រៃដល់ទៅពេលទៅបាញ់តម្រៃមែនអាតម្រៃមេវងនឹងចាប់ជាប់ប្រងបោកដល់ឡប្រងបោកទៅទទួលកលែកឃើញតុងជ័យព្រះរហ័តនឹងនៅលើខ្លួនអូតុងជ័យព្រះរហ័តតើអញ្ចឹងហើយណ៎ហើយបាបកម្មអីក៏មកធ្វើទុកសិនទៅប្រឡែងឲ្យរួចខ្លួនទៅវិញទៅអញ្ចឹងបានតែគេគោរពតុងជ័យព្រះរហ័តនឹងញោមមើលអ្នកណារើសកូនរើសអីពីដើមគេយកកូនមកប្រគេនលោកហ្នឹងណាហើយលោកនឹងក៏យកមកអញ្ចឹងដាក់ឈ្មោះឲ្យអាសុកអីណាអញ្ចឹងទៅអាសុកអាសបាយអញ្ចឹងទៅអាជាអញ្ចឹងទៅហុចអត់មានអីឲ្យវាម៉ាំទេជួលញោមអញ្ចឹងឲ្យផងឲ្យទៅញោមវិញទៅជាងកាលបានសពុតងូតចាស់ឲ្យមួយណេះទុកដប់ឲ្យវាដល់អាកូននឹងបានអានឹងយកទៅដប់យកទៅនៃកាន់ធ្វើជាកកងដៃអញ្ចឹងបងកទៅអាខ្មោចព្រាយដែលវាត្រូវមកយកកូននឹងវាលែងហ៊ានយកវាថាកូនលោកចឹងលែងបៀតបៀនក៏មនុស្សនឹងអាយុវែងចឹងទៅនេះគេមានជំនឿណាអ្នកកាន់តុងជ័យព្រះរហ័តហើយចឹងទេខ្ញុំបករណាថ្លែងណអប្រគុណណាស់ដែលប្រគុណម្ចាស់សួរពីអានៃសងតុងអ្នកកសាងតុងនឹងចេះបានផលបានអានៃសងធ្វើឲ្យយើងនឹងបានសេចក្តីសុខសេចក្តីចម្រើនគ្រប់មុខដូចញោមនឹងបែងភាកចឹងញោមនៅឯអាមេរិកមែនទេប៉ុន្តែដូចញោមបែងភាកនៅឈរចាំប្រាប់គេចាំហើយគេថាណែបងប្អូនអើយកន្លែងនេះវត្តអារាមកន្លែងនេះកន្លែងធ្វើបុណ្យកន្លែងនេះកន្លែងទៅឋានសួគ៌វាមានរឿងអ្នកដែលបូជាតុងនិងដងតុងនឹងកាលនោះពពោធិសត្វនៃយើងនឹងឯង
អមែនពពុទ្ធិស័តទេរឿងពីមុនជំនាន់ពពុទ្ធិស័តសាងបារមីហ្នឹងវាមានអ្នកពីរអ្នកប្តីប្រពន្ធហ្នឹងទៅនៅក្បែរជាយព្រៃហ្នឹងអាប្តីហ្នឹងវាចូលក្នុងព្រៃរកកាប់អស់កាប់វល់យកមកលក់យកមកដូរចាំជីវិតញោមស្រាប់តែសម័យថ្ងៃមួយរុករុកព្រៃទៅទៅដល់ឃើញស្ថានស្នូតតូបបច្ចេកដីកន្លែងគេគោរពបូជាចាស់ពីដើមដែលបាក់បែកអ្នកឃើញជ្រះថ្លាថាអូកន្លែងនេះកន្លែងចែកដីកន្លែងវត្តកន្លែងគេគោរពបូជាតាហើយឥឡូវបាក់បែកអញ្ចឹងអញគិតធ្វើម៉េចចេះគាត់ក៏បានកាប់ឆ្ការព្រៃតំណឹងឲ្យស្អាតទលាយហើយគាត់នឹងជាមានគ្រឿងសក្ការៈអីដាក់បូជាសោះដល់អញ្ចឹងហើយគាត់ក៏បានទៅចូលក្នុងព្រៃកាប់មែកឈើមួយយកមកធ្វើជាដងតុងដាក់បោះនៅកន្លែងនឹងហើយគាត់អត់មានតុងដាក់គាត់យកកមាគាត់នឹងអាស្រុកខាងហ្នឹងគេហៅកសែងអញ្ចឹងណាយកមកដាក់ចងលើដងហ្នឹងលើដងឈើហ្នឹងលើកតម្កើងសញ្ញាឲ្យគេស្គាល់ថាកន្លែងហ្នឹងកន្លែងគោរពបូជាហើយនឹងជាគ្រឿងសក្ការៈរបស់គាត់ដែលត្រូវដាក់បូជាដល់ដាក់ចឹងទៅញោមឲ្យត្រឡប់ថ្វាយអង្គមត្រឡប់ទៅផ្ទះវិញទៅនិយាយប្រាប់ប្រពន្ធឯងអើយឯងកម្មាយើងហ្នឹងអញដាក់បូជាហើយអញធ្វើជាតុងដាក់បូជាហើយឃើញកន្លែងគួរគោរពបូជាណាស់ប្រពន្ធនឹងក៏ត្រេកអរជាមួយប្តីនឹងទៅរស់ស៊ីចេះតែមានបានសុខសាន្តសบายរហូតដល់តែស្លាប់ទៅទៅកើតក្នុងឋានសួគ៌ទៅនៅក្នុងឋានសួគ៌បរិបូរដោយសម្បត្តិទឹកក៏វាស្រាប់តែមោកលៀនណែលោកឆាន់ហើយពេលថ្ងៃនឹងលោកហោះទៅដើរសួរទេវតាថាទេវតាណាធ្វើបុណ្យអីទេវតាណាធ្វើបុណ្យអីដល់ចឹងទៅស្រាប់ទៅសួរចំទេវតាពីរនាក់ហ្នឹងថាណែណាឯងទាំងពីរនឹងធ្វើបុណ្យអីបានជាមកកើតទេវបុត្រទេវធីតាមានរូបឆោមលោមពណ៌ល្អយ៉ាងនេះបានទេវតានឹងទេវបុត្រនឹងនិយាយប្រាប់ថាលោកម្ចាស់ហើយធ្វើបុណ្យតិចតួចពេកមិនសមបើនឹងទូលចំពោះលោកម្ចាស់សោះហាបុណ្យតិចនឹងបុណ្យម៉េចថាខ្ញុំព្រះអង្គនឹងរុកក្នុងព្រៃឃើញស្ថានធ្នោបតូបបច្ចេកដីដែលគិលះបងចោលយូរឆ្នាំហើយខ្ញុំព្រះអង្គក៏កាប់ឈើធ្វើជាតុងដាក់កមាមួយបូជានៅកន្លែងនោះទៅស្រាប់តែខ្ញុំរស់ស៊ីមានបានសុខសាន្តសบายសុខកាយសบายចិត្តឥតទុកសោករោគវិបត្តិរហូតស្លាប់មកកើតក្នុងឋានសួគ៌បានសម្បត្តិទៅប៉ុណ្ណឹងនឹងណាលោកម្ចាស់បានមកកលៀនឃើញថាអស្ចារ្យណាស់គ្រាន់តែដងតុងឈើមួយដាក់ទៅឃើញថាបានផលបានអានិសង្សប៉ុណ្ណឹងហោបើនិយាយពីមិត្តភក្តិខាដិកាមហាព្រំពីដើមម្នោះវិញណាញោមចូលក្នុងព្រៃឃើញដងឈើមួយល្អណាស់កាប់ថាយកមកទុកធ្វើដងតុងស្រាប់តែស្លាប់បាត់ទៅអ្នកក្រោយទៀតអ្នកចំនួនមកឃើញពីរអ្នកនោះមកឃើញឈើនឹងល្អក៏នាំគ្នាចាំងឈូសឲ្យលោមហើយក៏ស្លាប់បាត់ទៅទៀតឯអ្នកក្រោយ 4-5 អ្នកទៀតឃើញអញ្ចឹងក៏លៀបប្រេងលៀបអីដាក់ទៅនាំគ្នាធ្វើតុងធ្វើអីលើកបឈរឡើងលើចាលើកបឈរឡើងគេគោរពបូជាអ្នកទាំងអស់ហ្នឹងទៅសោយសម្បត្តិទឹកក្នុងឋានសួគ៌ទាំងអស់ហើយដល់តែចោះមកកើតជាមនុស្សយើងវិញហ្នឹងបានជាសេដ្ឋីជាកហបតីជាអ្នកមានសពបែបយ៉ាងព្រោះអានិសង្សកសាងដងតុងយើងឃើញដែរមិនតែប៉ុណ្ណេះទៀតសោតយើងនិយាយពីឪពុកមួយណោះដែលដើររកកូនទៅរៀនបាត់ពេលនោះឯងឮតំណឹងថាកូនសម្រេចអរហន្តនៅពីនបាត់ហើយជ្រះថ្លានឹងកូនគ្មានអ្វីបូជាយកកមាពីខ្លួនយកឈើមកដាក់ធ្វើជាដងតុងដាក់ថ្វាយបូជាដល់សពរបស់លោកកូននឹងទៅអញ្ចឹងជាគ្រឿងសក្ការៈនឹងធ្វើឲ្យញោមនឹងបានសុខបានចម្រើនដែរហើយអញ្ចឹងអានិសង្សតុងនឹងបានច្រើនណាស់ប្រគុណម្ចាស់សូមនិមន្តជ្រាបឆេកោឆេកោអនន្តោឃើញថាណាំនាំចម្លើយឆ្លើយមកវិញជាប្រភ័យល្អប្រសើរណាស់
ញោមញាតពុទ្ធបរិស័ទទាំងឡាយហើយបាញ់មិញនឹងសួរអាត្មាទួងជើងពីរមិត្តខំរើក្រៅខ្លួនដឹងអីអនន្តសួរពីទួងនៅក្នុងខ្លួនខ្លួនឯងជាដងទួងហើយត្រូវទួងព្រះរហន្តបានចាប់អារម្មណ៍អញ្ចឹងទីឃើញថាវគ្គដែលខ្ញុំបកករណាកសបសួរទៅអនន្តក៏សូមបញ្ចប់បណ្ដេះសូមអនុមោទនីក៏សូមអរតនីនិមន្តព្រះមហាអនន្តដណ្ដឹងសួរទៅអរិយហោអកាលេនថេអរិយហោជាបន្តសូមអរតនីអានបន្តទៀតទេអាត្មានឹងក៏ឈប់ដែរពីព្រោះអាត្មាមិនដែលបានសួរគេទេញោមមកឲ្យទេសនានឹងឆ្លោយតែគេរហូតឥឡូវបានសួរគេហើយចេញក្បាលដបងមកអាត្មាត្រូវបានសួរប្រគ្រូស្រែហុយអ្នកមណ្ឌលគិរីសង្ស័យតែជាប់ពូភ្នងនេះក៏មិនដឹងទេព្រោះមណ្ឌលគិរីអាត្មាទៅឯនោះទៅហើយទេជាមួយឧបាសកហែមសុកមានជាមួយឧបាសិកាគឹមកោយជាមួយញោមយិតភ្នំពេញនឹងទៅពីរដងហើយទៅលើក្រោយនឹងមកដណ្ដប់ឡានយកកាពីបត្រៃ3ដកយកទៀនវសានឹងយកទៅពង្រាយដើរដាក់តាមវត្តនឹងជួយដើម្បីឲ្យខ្មែរយើងនៅជនបទនឹងយល់ពីពុទ្ធសាសនារួចទៅសំដែងធម៌ឲ្យខ្មែរផងឲ្យភ្នងផងស្ដាប់ប្រយ៉េឥឡូវមានកូនភ្នងមកបួសច្រើនណាហើយប្រគូនឹងដឹងកូនភ្នងនឹងកូនខ្មែរទេហើយញោមញាតពុទ្ធបរិស័ទជនជាតិភ្នងគឺខ្មែរដើមមកបួសជាមួយយើងដែរឥឡូវហ្នឹងអាចារ្យវត្តអីនាំនេះចូលមករៀនធម៌អាយលន់ណាគេយល់ថាសាសនាយើងនាំសេចក្តីសុខអត់មានបៀតបៀនគ្នាហើយចឹងគេជឿសាសនាយើងដែរចាឯនោះគង់យូរនឹកថាយីអង្កាលបានអញបានឆ្លោយគេណោះគេពីរបីអង្គនោះបាច់រួចហើយនៅតែឯងងាយបានឆ្លោយសោះបណ្ដៃជាប្រគុណជាម្ចាស់រាហុលនឹងគឺកូនរបស់ប្រពុតជាបុត្ររបស់ប្រពុតកាលនៅជាប្រពុតនិស័តមានព្រានាមថារាហុលហ្នឹងហើយហើយឥឡូវឃើញមុខឯតំណាងថារាហុលនឹងកូនព្រះដឹងរឿងពីព្រះច្រើនអញ្ចឹងសួរផ្ទាល់ហ្មងអំបញ្ញមិញនេះខ្ញុំកណាថាតុងជ័យនេះតុងអរហត្តពលលឿងតុងអរហត្តពលលឿងនឹងជាតុងជ័យព្រះរហត្តឆ្កែឃើញអត់ខំទេហើយតម្រៃឃើញក៏អត់ផ្អើលដែរប៉ុន្តែវាឆ្ងល់មិនក៏គោឲ្យកបីឃើញក៏វាផ្អើលម្លេះលោកទៅបិណ្ឌបាតដេញវត្តលោកប៉ោងជពរត់ឡើងដើមថ្នោតតញយហើយចុះសัตว์នឹងមិនក៏វាស្អប់តុងពណ៌លឿងនឹងម៉េះអរតនីប្រគ្រូរាហុលនិមន្តឆ្លើយវចនង្តំសត្វាមហាធិរៈក្រោយអំពីការស្ដាប់បតេរៈដណ្ដឹងសួរអំពីសំណាក់ព្រះមហាអនន្តជាម្ចាស់ហើយនៅក្នុងឱកាសវេលានេះខ្ញុំបកោណាបានឱកាសក្នុងការអរតនីនៅព្រះសទ្ធំមកសំដែងចែកជូនដល់ពុទ្ធបរិស័ទតាមការចាត់ចែងនឹងដណ្ដឹងសួរអំពីសំណាក់ព្រះមហាអនន្តជាម្ចាស់តែមុននឹងឆ្លើយក៏សូមនមស្ការចំពោះគុណប្រាថ្នាត្រៃទាំង3ដោយសេចក្តីគោរពជ្រះថ្លានិងសូមនមស្ការចំពោះព្រះគ្រូចៅអធិការបធេរានុភេរៈគ្រប់ព្រះអង្គមួយលើធ្វើនៅសេចក្តីរាប់អានចំពោះពុទ្ធបរិស័ទ
ដែលបានមកបំពេញនៅបណ្ឌកសាត្រីត្រានាឱកាសសាលាធម្មាសាលាបំពេញបណ្ឌនៅក្នុងវត្តអង្គជូតនេះផងដែរបឋមសំណួរព្រះអនន្តជាម្ចាស់មិញនេះព្រះអនន្តបានបញ្ចេញនៅព្រះសូរស្នីសូរសៀងសំនៀងដ៏ពិរោះក្រអៅក្រអួនអង្គរួនចិត្តដល់ពុទ្ធបរិស័ទទាំងអស់ជ្រះថ្លាឲ្យកំចាត់បាំងនៅវិឆេកឆាសេចក្តីសង្ស័យក្នុងហឫទ័យពាក់ព័ន្ធទៅលើដងទួងឥឡូវរឿងដងទួងក៏បញ្ចប់ហើយនៅខាងក្រោយកិច្ចការខ្ញុំប្រកូនណាដែលមានបរិយជាព្រះរាហុលជាកូនព្រះតែរាហុលក្នុងឱកាសវេលានេះញាតិញោមពុទ្ធបរិស័ទដើរតួជាសាវករបស់ព្រះហើយរាហុលនៅក្នុងឱកាសវេលានេះកំលៀតឆ្ងាយណាស់ញាតិញោមឲ្យប្រពុតផងបរិណិព្វានទៅ2556ព្រះវស្សាហើយហើយរាហុលសម័យនេះញាតិញោមឲ្យមិនបានដឹងរឿងប្រពុតនោះអស់សេចក្តីទេបានដឹងតិចតួចស្លូចស្ដើងណាស់មិនដឹងតែថ្ងៃនេះព្រះអានន្ទដែលជាឧបថករបស់ព្រះដែលជាអ្នកដើរតាមព្រះដែលជាអ្នកស្ដាប់នៅពុទ្ធិកាព្រះច្រើនជាងគេក្នុងចំណោមសាវកទាំងអស់នោះលោកកិនយ៉ាងណាទេញាតិញោមដល់បឋមសំនួរកិនក្រៅឆាកតែមកញាតិញោមលោកសួរកិនក្រៅឆាកបើនៅទៅសួរពីគូក៏បីហេតុអីក៏ឃើញទួងជ័យប្រារហត្តដេញវត្តញាតិញោមអាត្មាក៏ធ្លាប់ដែរញាតិញោមអើយទៅបិណ្ឌបាតមេក៏បីដេញរត់អត់ឈប់ទេញាតិញោមធ្លាប់មែនញាតិញោមណាក៏ធ្លាប់ដែរបែរជាឆ្នាំ94ពេលអាត្មានៅសាមណេររត់ស្ទើរតែមិនរួចមេក៏បីដេញមែនញាតិញោមតាមខ្ញុំប្រកូនណាឆ្លើយសម្គាល់សេចក្តីបើសិនណាមេក៏បីនឹងនៅវត្តធ្លាប់ដឹងចិត្តលោកប្រហែលជាឃើញលោកជ្រះថ្លាមិនដេញទេមេក៏បីនឹងមិនដែរចិត្តវត្តទេយ៉ាងមើលទៅញាតិញោមណាបើសិនឯស្រណក់ឆ្កែអីជាដើមនោះវានៅវត្តអញ្ចឹងទៅវាមានភាពស្និទ្ធស្នាលអីអញ្ចឹងទៅតែចំពោះមេក្បីហ្នឹងគឺមេក្បីអ្នកស្រុកអញ្ចឹងមេក្បីហ្នឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយមិនបានមានភាពស្និទ្ធស្នាលអីអញ្ចឹងទៅក៏ឃើញផ្លែកចម្លែកអស់គេទាំងពងក៏ដេញបហាហ្នឹងខ្ញុំកណាឆ្លោយបថុយបឋានហ្នឹងញាតិញោមហ៎ហើយបុកពោះផប់ផប់ហ្នឹងញាតិញោមបុកពោះព្រោះឆ្លោយសំណួរហ្នឹងដឹងអណានយកអត់ទេអញ្ចឹងយកមិនយកមានតែប៉ុណ្ណឹងសូមនិមន្តទទួលសាធុសាធុបើឆ្លោយឆ្លោយទៅកំបុកពោះទៅអីខ្លាចគេលូធ្លាយមកប្រឡាក់ញុំហើយបើឆ្លោយឆ្លោយយើងបាច់បុកពោះទៅអីញុំណាហើយលើតែបុកជ្រុលទៅមិនធ្លាយវាមវីវអីចឹងវាកបីដេញប្រគុណម្ចាស់នឹងវាយ៉ាប់ទៅទៀតបើកបីឈ្មោលដេញទៅវាក្រាន់បន្តិចលេងមេកបីដេញប្រហែលជាមេកបីមាននិស័យជាមួយប្រគុណម្ចាស់វិញមិនដឹងឡើងវាដេញនោះហើយបើកបីឈ្មោលទៅវាក្រាន់ដល់តោះរងមេកបីវាដេញដែរណាញោមហើយក្រាន់ដល់គេប្រហែលជុំវិញខ្លួនមកព្រះអង្គខាងស្ដាំម្នាក់ថាធ្លាប់កបីដេញដែរមិញហាហើយព្រះអង្គខាងបាត់ដបងនោះមិញប្រហែលថាលោកក៏ធ្លាប់កបីដេញដែរគឺគិតមើលច្រើនណាស់រឿងនេះវាខ្ញុំកណាអាត្មានឹងឮគេតំណានិទានមកនឹងវាក្រៅក្ពី3ដកទេប៉ុន្តែអញ្ចេះថាការស្ដាប់ធម៌ណាញោមណាធ្វើបុណ្យបុណ្យដែលនាំចិត្តឲ្យនាំកាយនាំចិត្តឲ្យវាសប្បាយ
ហើយបើធ្វើបន់កើតទុកមុខអង្គុយដូចគេជួលមិនដល់ថ្លៃក៏វាអត់សុបាយទេហើយមើលមុខមាត់ញាតិញោមដែរតថាមុខស្ងួតមាត់រៀងស្ងាបស្ទើអង្គុយស្ទើក្រាបស្ទើកថែងសំបីធរនោះនៅវិញសង្ខេបលើកលែងលាញាតិញោមហើយបើអញ្ចឹងតស្ដាប់ធរនោះมันសុបាយมันយល់ទេអង្គុយបោលហើយហើយញោមស្គាល់បោលដែរអាលោកតើវាបោលទៅវាធ្វើអាដេញក្បាលងងើបងងើបប៉ុន្តែដល់អាលោកវាបោលវាចេញរំលែងគុកគ្រូគុកគ្រូហើយដល់លញាតញោមតើបោលអត់មានគុកគ្រូទេហើយតើបានក្រាបទៅមុខប៉ះខ្នងយាយណារៀងថិលបន្តិចទៅមកវឹងដែរបើអញ្ចឹងទេវាតល់តែសបាយរីករាយកំចាត់ចេញនៅនិវរណៈធម៌ដែរបានស្ដាប់ធម៌ទៅវាយល់ចូលមិនអញ្ចឹងហើយចឹងហើយស្ដាប់ដែលចាំបានកំភ្លេចអង្គ4សោកចេកពោលីកហើយសោកនឹងស្ដាប់ចេកនឹងកឹកពោកនឹងសរសេរនៅពោនឹងសួរហើយលីកនឹងកត់ទុកហើយចឹងខ្ញុំកណារឿងគេនិយាយចែកគេថាកបីនឹងពីដើមគោរពលោកអាឲ្យតែឃើញលោកនិយាយពីគេគោរពអើយគោរពសម័យថ្ងៃមួយនឹងគេទៅតាមចការចេកអត់ទេអត់លុតភ្លើងអាថ្ងៃសម័យថ្ងៃមួយហ្នឹងគេទៅតាមចការចេកហ្នឹងគេឃើញលោកនិមន្តមកនៅក្នុងចំការចេកដល់អញ្ចឹងទៅគេមិនតាន់ទៅទេគេមិនតាន់ទៅគេថាចាំឲ្យលោកមុនទៅផុតសិនបានគេទៅចាំឲ្យលោកទៅផុតអានេះលឺដល់តែចាំឲ្យលោកទៅផុតហើយវាមិនព្រមទៅសោះលោកនៅយូរទេក្នុងព្រៃចេកហ្នឹងនៅចាំដល់ប្រយុទ្ធកបីហ្នឹងបែបខឹងមកក្តៅឆេវមកហើយជន់លោកនិមន្តនេះក៏យូរឯងថាគោរពលោកឲ្យលោកទៅមុនឲ្យលោកមិនព្រមទៅមើលតើមើលលោកហ្នឹងមើលកំពុងតែធ្វើអីស្រាប់តែទៅដល់ឲ្យលោកហ្នឹងមានលោកស្អីស្លឹកចេកងាប់ហ្នឹងស្លឹកចេកងាប់ក្រហមដោយលោកវាច្រឡំដល់វាច្រឡំវាខឹងអាតាមចេកហ្នឹងវត្តឯខ្ទេចមកចំការចេកហ្នឹងឲ្យតែឃើញឲ្យចេកហ្នឹងស្អប់ហ្មងធ្វើបាបឯងមកល្ងាចវត្តអាតាមចេកហ្នឹងស្អប់ដើមចេកតលសពថ្ងៃអញ្ចឹងទៅកំឲ្យកបីឃើញចេកវត្តខ្ទេចឥឡូវហើយអាហ្នឹងវារឿងនិទានមកឲ្យចឹងបានជាវាឃើញលោកហ្នឹងវាស្អប់វាខឹងវាមកពីខឹងសម័យកាលនោះខឹងតាំងពីនោះមកខឹងទៅឥឡូវហ្នឹងឃើញប្រគុណម្ចាស់និមន្តប្រហែលដេញវត្តអញ្ចឹងឯងហើយប៉ុន្តែរឿងហ្នឹងវាគ្រាន់តែជារឿងទេប៉ុន្តែបើយើងបកស្រាយទៅតាមរូបវិជ្ជាពិតប្រកបមកពីអាដើមចេកហ្នឹងវាទន់ផងទៅវាស្រួលស្នែងវាផងទៅបានវាចេះតែចង់ទៅវត្តហ្នឹងផងណាហើយអញ្ចឹងខ្ញុំកណាអរប្រគុណណាស់ឥឡូវមិនដឹងថាខាងនងលឺឬក៏មិនលឺទេអរប្រគុណណាស់ប្រគ្រូម្ចាស់ទានប្រធានប៉ុនក្នុងថ្ងៃនេះគេក៏បានកសាងស្រះទឹកដែរខ្ញុំកណាមានសំណួរមួយចង់សួរប្រគុណម្ចាស់ឆ្លើយរួចមិនរួចខ្ញុំកណាមិនដឹងទេបែបប៉ុនឲ្យអស់មកប្រគ្រូបារមីភ្នំណាមលាបារមីមណ្ឌលគិរីកោះញែកត្រែហុយនឹងឲ្យមកជួយឲ្យហើយមកវត្តថោអវ័យដែលមុតជាងគេនៅលើលោកសូមនិមន្តឆ្លើយបាទតើឥឡូវយ៉ាមើលទៅញាតិញោមបើលើកឡើងមីក្រូលែងលឺបដោយប្រហែលជាបារមីអាត្មាចាញ់ព្រះអានន្ទណាញាតិញោមប៉ុន្តែមកហ្នឹងអាងនឹកតែកំបើមដែរនឹកដល់បារមីភ្នំក្រោលដែរព្រះអានន្ទនៅស្រុកខ្ញុំកណាហ្នឹងមានភ្នំក្រោលមួយគេហៅថាបារមីភ្នំក្រោលនឹកឃើញថាបារមីភ្នំក្រោលមកជួយដែរបើណាស់ប្រាប់ទៅលើកឡើងដាច់មីក្រូបាទញាតិញោមអត់លឺភន្តិធេរៈបពិតព្រះមហាអនន្តដែលជាធេរៈប្រកែសູ້ប្រកែឆ្លិច
ព្រះមហាអនន្តលោកចង់ដឹងពីអ្វីដែលមុតជាងគេញាតិញោមអីទៅមុតតមុតជាងគេខ្ញុំកណាសូមឆ្លើយតាឡាមសូមមុខនិមន្តទទួលអូមុតជាងគេឡាមមុតជាងគេឡាមចាត់ទុកថាត្រូវមកផ្នែកទៅចោះប៉ុន្តែខ្ញុំកណាមិនទាន់ចង់បានស្អីមុតជាងឡាមនឹងទៅទៀតសូមនិមន្តឆ្លើយមុតជាងឡាមទៅទៀតណោះមុតជាងឡាមទៅទៀតនឹងមានតាអីគេងោងងោងនេះណោះអានឹងស្អីញាតិញោមត្រង់ទៅណាសូមនិមន្តជ្រាបអើបើត្រង់សំណើមុតជាងឡាមអញ្ចឹងដល់ថ្ងៃកោលើក្រោយមិនបាច់យកឡាមកោទេតែខ្ចីត្រង់សំណើគេមកកោបដ ாய் ដែរហើយអញ្ចឹងអត់តន់ទទួលលេខប្រគេនរង្វាន់ទៅក្រុមហ៊ុនក្រុងសំណើហ្នឹងសូមនិមន្តឆ្លើយម្ដងទៀតសាធុអញ្ចឹងឆ្លើយប៉ុណ្ណឹងមិនយកទេប្រហែលជាទាល់ហើយមិនដឹងស្អីទេញាតិញោមជួយបោះប្រយងផងញាតិញោមអើយបារមីភ្នំក្រោលអាត្មាដោយអត្តបោះប្រយងសោះថ្ងៃនេះចាញ់រាសីរបស់ព្រះមហាអនន្តណាហើយបគុណម្ចាស់បងបាត់តបងក៏លោករួចខ្លួនព្រះគ្រូឈើកាច់ក៏បងរួចខ្លួននៅតែខ្ញុំកណាអញ្ចឹងមុតជាងគេសាបថៃបតរទៅទៀតណាមានតែភ្នែកនឹងមុតជាងគេសូមនិមន្តទទួលបើភ្នែកមុតជាងគេគេយកភ្នែកទៅអាប់កាប់អស់ហើយគេយកភ្នែកទៅធ្វើកបាត់កោហើយហើយចុះអីមុតជាងភ្នែកនឹងទៅទៀតប្រគុណម្ចាស់សូមនិមន្តឆ្លើយមុតជាងភ្នែកនឹងទៅទៀតណោះស្អីទៅខ្ញុំបកតោណាប្រហែលជាតល់មិនដឹងណោះសាកឆ្លើយមួយទៀតណាមុតជាងគេចាត់ណាអាម្ចាស់សូមនិមន្តទទួលសាធុសាធុត្រូវឲ្យប្រគិនបន្ទុពីលានកលាស់អរគុណណាស់ព្រោះចិត្តនឹងមុតជាងគេប៉ុន្តែវត្ថុបំណងដែលញាតិញោមធ្វើក្នុងថ្ងៃនេះញាតិញោមបានធ្វើស្រះទឹកហើយទឹកនឹងបើនិយាយពីវត្ថុមានទម្ងន់វត្ថុដែលមុតមុតជាងវត្ថុដទៃទាំងអស់ញោមទឹកអាចទម្លុះថ្មបានបើយើងនិយាយថាកបិតឬក៏ឡាមកាប់ទៅលើសត្វវាមុខត្រង់វារត់ទៅត្រង់ប៉ុន្តែទឹកនឹងបើថាវាចូលក្នុងសាច់ចូលក្នុងឈើវាអាចបត់ឆ្វេងបត់ស្ដាំតាមវានឹកឃើញបានបើមិនជឿថាទឹកមុតជាងគេទេសាកយកទឹកកកបោកខ្លួនមើលទៅដឹងហើយអញ្ចឹងទឹកនឹងមុតជាងគេសម្រាប់វត្ថុប្រើប្រាស់រួចសំខាន់ជាងគេអញ្ចឹងខ្ញុំកណាញាតិញោមកសាងស្រះនឹងសម្រាប់ដាក់ទឹកអញ្ចឹងចង់សួរប្រគ្រូរីហុលមទនុទៀតតើដូចម្ដេចដែលហៅថាទឹកសូមនិមន្តឆ្លើយភិនទេទេរៈបពិតព្រះមហាអនន្តទឹកគឺជាសភាវៈម្យ៉ាងដែលមានរាទឹកគឺជាសភាវៈឬវត្ថុរាវណអម្ចាស់សូមនិមន្តទទួលសាធុទឹកគឺជាសភាវៈជាវត្ថុរាវអញ្ចឹងទឹកនឹងវត្ថុរាវចុះប្រេងរាវដែរអានឹងទឹកដែរហើយញាតិញោមដែលប៉ាកែគូគំនូគាត់ថាអូយទឹកដៃនឹងស្អាតហើយអញ្ចឹងដៃគាត់នឹងរាវដែរបាទគេថាទឹកដៃដែរស្អាតហើយញាតិញោមដែលមានចិត្តល្អគេថាទឹកចិត្តនឹងស្អាតហ่ะហើយអញ្ចឹងចិត្តញាតិញោមនឹងរាវរាវដែរហើយអញ្ចឹងចាត់ទុកថាជាសំនួនវោហារស័ព្ទមួយបែបដែលយើងយកមកប្រើប្រៀបធៀបធាតុតិចដូចជាទឹក
ទឹកចិត្តចិត្តដែលត្រជាក់មានធម៌មេត្តាគេប្រៀបប្រូចជាទឹកទឹកដមសំឡេងដែលពីរោះសំឡេងដែលគួរឲ្យចង់ស្ដាប់អានឹងគេប្រៀបបានដូចជាទឹកដែរអញ្ចឹងទឹកនឹងមានប្រយោជន៍អ្វីខ្លះសម្រាប់មនុស្សសត្វប្រគុណម្ចាស់មើលមេត្តាបើកឃ្លាំងធម៌នឹងបញ្ចេញបង្ហូរទម្លាក់ជូនញាតិញោមបន្តិចមើលតើទឹកនឹងមានប្រយោជន៍អីខ្លះបានជាគេខំជីកស្រះទឹកសូមនិមន្តឆ្លើយផន្តេបោះពិតព្រះមហាអនន្តអនន្តជីកមែនញាតិញោមជីកឥឡូវជីកដល់ស្រះទៅទៀតញាតិញោមញាតិញោមជឿថាអនន្តជីកស្រះទេញាតិញោមជឿអត់រាងកាយនៃយើងគេទាំងអស់ទាំងញាតិញោមក្តីទាំងអាត្មានេះក្តីញាតិញោមហើយនៅក្នុងខ្លួននឹងបើខ្វះធាតុទឹកទេគឺមិនអាចរស់បានទេគឺមិនអាចរស់បានព្រោះការប្រជុំតតែងនៃរូបរាងកាយរបស់យើងនឹងញាតិញោមដឹងហេមានអីដែលជាចាំបាច់ជាទីប្រជុំតតែងឲ្យកើតមានរូបវេទនាសញ្ញាសង្ខារវិញ្ញាណនោះគឺមានអីគឺប្រព្រឹត្តទៅអាស្រ័យដោយធាតុទាំង4មានទឹកដីភ្លើងខ្យល់កាលណាតើមានដីមានភ្លើងមានខ្យល់អត់ទឹកក៏អត់សង្ឃឹមតរស់ដែរអត់រស់ទេអត់បានរស់នៅក្នុងភពផែនដីត្រូវការខ្លាំងណាស់ញាតិញោមជាធាតុមួយដ៏ចាំបាច់ជាវត្ថុមួយដ៏ចាំបាច់សម្រាប់មនុស្សលោកទាំងអស់គ្នាលោកថាបើអត់អាហារបានមួយសប្តាហ៍តែបើអត់ទឹកបានមួយថ្ងៃពីរថ្ងៃនឹងស្លាប់ហើយអញ្ចឹងញាតិញោមដែលមានសទ្ធាជ្រះថ្លាបានកសាងទឹកនឹងមានប្រយោជន៍ចាំបាច់ណាស់ញ៉ាំងនៅសក្តិសុខភាពត្រជាក់ត្រជុំដល់ពពួកសត្វទាំងឡាយផងដល់ពពួកមនុស្សទាំងឡាយផងដល់ពពួកសមណៈទាំងឡាយដោយកសាងស្រះទឹកវត្តអញ្ចឹងទៅបានជាប្រយោជន៍ដល់ការប្រើប្រាស់របស់ព្រះសង្ឃនៅក្នុងព្រះពុទ្ធសាសនាណាំងញ៉ាំងភាពត្រជាក់ត្រជុំញាតិញោមត្រជាក់ត្រជុំព្រោះតែទឹកកាលណាបើមិនមានទឹកទេដូចញាតិញោមនៅវត្តកែវជុំញាតិញោមនៅវត្តកែវជុំមកនៅវត្តកែវជុំនឹងញាតិញោមពុទ្ធបរិស័ទនោះគ្មានទឹកទេវត្តនឹងខ្វះទឹកក្នុងការប្រើប្រាស់ទឹកក៏គួរនៅបាតពីនៅបាតស្រះញាតិញោមនៅទៅយកមកកោទៅជូយកប្រើប្រាស់ក្នុងវត្តហ្នឹងចឹងហើយមានពុទ្ធបរិស័ទរបស់យើងនៅសហរដ្ឋអាមេរិកដែលតាមរយៈប្រគុណម្ចាស់ព្រះអង្គព្រះអនន្តសានធិរេតហ្នឹងបានទៅកសាងស្រះទឹកនៅទីនោះហើយស្រះទឹកថ្មីមិនទាន់មានទឹកប្រើប្រាស់ទេចឹងជាកត្តាចាំបាច់ណាស់តម្រូវការពុទ្ធបរិស័ទទាំងឡាយគឺត្រូវការសំខាន់ជាងគេបន្ទាប់អំពីភាពនៃការដកដង្ហើមញាតិញោមគឺទឹកនឹងឯងសំខាន់ទី1គឺការដកដង្ហើមសំខាន់ទី2គឺទឹកនឹងឯងបើមិនមានទឹកទេញាតិញោមពុទ្ធបរិស័ទទាំងឡាយមិនអាចរស់បានទេចឹងញាតិញោមដែលបានកសាងនៅទឹកហ្នឹងឈ្មោះថាបានកសាងនៅភាពត្រជាក់ត្រជុំកសាងនៅសេចក្តីសុខសេចក្តីចម្រើនដល់មនុស្សសត្វទាំងឡាយទាំងពងទេវតាទាំងឡាយរមែងឲ្យពរឲ្យជ័យដល់បុគ្គលឯណាបានកសាងទឹកបុគ្គលដែលកសាងទឹកហ្នឹងរមែងបានអានិសង្ឃច្រើនណាញាតិញោមពុទ្ធបរិស័ទទាំងឡាយបើនិយាយបុគ្គលអ្នកការកសាងនៅស្រះទឹកនឹងឯងហើយស្រះទឹកនឹងញាតិញោមបានប្រយោជន៍អត្តកិរណីច្រើនចំណុចណាស់នៅក្នុងគម្ពីរនីកាលោកលើកឡើងរឿងរ៉ាវច្រើនដែលពាក់ព័ន្ធទៅនឹងការកសាងស្រះទឹកនេះខ្ញុំបកកូនណាបកស្រាយបានមកប៉ុណ្ណេះសង្ខេបបែបខ្លី
ក៏សូមយល់អធិស្ឋៃបតីព្រះអានន្ទបើខ្វះកលាស់ខ្លែងណាសូមមេត្តាបំពេញបន្ថែមសូមនិមន្តជ្រាបអរប្រគុណណាស់អញ្ចឹងញោមញាតពុទ្ធបរិស័ទសង្កេតមើលឃើញហើយដាំបាយក៏ដោយសារទឹកអង្គរនឹងធ្វើស្រែធ្វើស្រូវក៏ដោយសារទឹកហើយដាំដំណាំក៏ដោយសារទឹកដល់តែដាំបាយដោយសារទឹកស្លក៏ដោយសារទឹកធ្វើបង្អែមក៏ធ្វើជាមួយទឹកដល់តែហូបហើយហូបទឹកទៀតអាចារ្យប្រឡាក់ប្រឡេប្រឡោះយកទៅលាងជាមួយទឹកទៀតណែរាល់ថ្ងៃនេះតែអត់តែទឹកមួយមុខឯងគោក្របីក៏ស្លាប់យើងក៏ស្លាប់ដើមឈើក៏ស្លាប់ស្មៅក៏ងាប់ដែរបើអញ្ចឹងគេអាចអត់បាយបានមួយអាទិត្យឲ្យតែមានទឹកហូបប៉ុន្តែបើអត់ទឹកមួយអាទិត្យប្រហែលជាមិនរស់ទេទឹកវាសំខាន់ណាស់សម្រាប់មនុស្សញោមដឹងឯងទឹករសាភិបយុតិធម៌ជាងគេទាំងអស់ណាបើមិនជឿទៅសួរអ្នកជាងគេធ្វើស្ទង់តយោគេមិនយកដីទៅដាក់ទេគេដាក់ទឹកឲ្យព្រោះវារត់នីវ៉ូស្មើជាងគេកុំឲ្យតែមានអីមករំខានវារសាភិបយុតិធម៌ណាស់ទឹកអស់បើនិយាយដល់ពឺស្ដាទឹកមានអង5តទៅមុខទៀតប៉ុន្តែចង់សួរប្រគុណម្ចាស់ថាចុះគេជីកស្រះទឹកអញ្ចឹងតើចាក់ចូលជាទៀនអីដែរសូមនិមន្តឆ្លើយព្រះទេបពុតព្រះអនន្តគេជីកស្រះទឹកចាប់ចូលជាសេនាសនៈទៀនណាអម្ចាស់សូមនិមន្តទទួលស្រះទឹកចាប់ចូលជាសេនាសនៈទៀនតើសេនាសនៈទៀននឹងប្រែថាម៉េចសូមនិមន្តប្រែសេនាសនៈទៀនមកពីសេនៈនឹងអាសនៈទីដេកទីស្នាក់នៅនឹងទីអង្គុយបានណាអម្ចាស់សូមនិមន្តទទួលអញ្ចឹងមានន័យថាទីដេកទីស្នាក់នៅទីអង្គុយបានអញ្ចឹងស្រះទឹកនឹងគេធ្វើសម្រាប់ដេកនៅនោះសម្រាប់អង្គុយនៅនឹងបានហៅជាសេនាសនៈទៀនសូមនិមន្តបកស្រាយភន្តេបពុតវរិយកាតបបកហើយស្រាយហើយប៉ិនមិនដឹងថាឆានកើតឬមិនកើតទេសាកមើលសិនបពុតព្រះរិយព្រះមហាអនន្តហើយសំនួរតែព្រះអនន្តបានទូខ្ញុំបកោណានេះបើពិភាកទៅខ្ញុំបកោណាមិនដែលបានស្រាវជ្រាវពាក់ព័ន្ធទៅលើអានិសង្ក្តីពាក់ព័ន្ធទៅលើសេនាសនៈទៀនដែលបញ្ជាក់សេចក្តីតែខ្ញុំកូនណាបានឃើញពុទ្ធិកានៃព្រះសម្មាសម្ពុទ្ធបងទ្រង់តាស់ទឹកប្រកាសសំដែងអំពីសេនាសនៈទៀនបញ្ចូលនៅក្នុងទឹកដែរព្រោះទៀកទឹកនេះឯងស្រះទឹកនេះឯងជាទីជម្រកនៃពពួកសត្វតូចធំទាំងឡាយមានមច្ឆាទាំងឡាយក្តីមានសត្វទាំងឡាយដែលរស់នៅក្នុងទឹកគឺអាស្រ័យបានដោយមានស្រះមានទឹកនឹងឯងទើបអាចរស់នៅបាននឹងចំណុច1ចំណុចទី2បាស្រ័យតាក់តងទាំងឡាយមនុស្សសត្វទាំងឡាយតែងតែចុះទៅមុជទឹកនោះឯងជាទីអាចបាស្រ័យធ្វើនៅភាពសុខផ្សេងផ្សានញ៉ាំងភាពត្រជាក់ត្រជុំដល់ហតយៈហតតីរបស់ប្រសង្ឃក្តីរបស់ពុទ្ធបរិស័ទក្តីរបស់ពពួកសត្វទាំងឡាយក្តីរមែងញ៉ាំងនៅភាពត្រជាក់ត្រជុំនឹងបានជាចាប់ចូលថាជាទីស្នាក់អាស្រ័យជាសេនាសនៈទៀនដែរសូមនិមន្តទទួលអរប្រគុណណាស់អំបញ្ញមិញនេះប្រគ្រូកាសសពថាបើឆ្លើយត្រូវអញ្ចឹងថ្ងៃណាមួយទៅឯវត្តលោកលោករៀបចំឆានឲ្យឆានឲ្យឆានឯវត្តលោកអញ្ចឹងប្រគុណម្ចាស់ធ្វើដំណើរកាត់តាមភ្នំឈើកាច់បើថ្ងៃណាអត់ចង្ហាន់ឆានទៅឆានវត្តលោកទៅខ្ញុំកណាមិនឆានវត្តទេបើឆានឆានចង្ហាន់វិញឥឡូវខ្ញុំកណាអរប្រគុណណាស់ទឹកនឹងក៏ចាត់ចូលជាស្រះចាត់ចូលជាកលែងបានអានិសង្ឃទាំងយប់ទាំងថ្ងៃដោយពាក្យថារាមរូបាវណៈរូបាយេជនេសេតការកៈបពញ្ញឧតបានញ្ញៈ
យេតតន្តិឧបាសយ៉ាងអាពាក្យថាបបញ្ចឧតបាណញ្ចនេះណាជីកស្រះជីកដងធ្វើអាងធ្វើបងធ្វើបៀធ្វើពីងធ្វើបាសសាំងធ្វើបោតធ្វើក្អមសម្រាប់ឲ្យគេដាក់ទឹកប្រើប្រាស់នៅនឹងបានប៉ុនទាំងយប់ទាំងថ្ងៃណាញោមឥឡូវបានប៉ុនទាំងយប់ទាំងថ្ងៃរឿងស្រះហើយចឹងចង់ឲ្យប្រគុណម្ចាស់ឆ្លើយឲ្យខ្ញុំកណាខ្លីខ្លីឯងអ្នកឲ្យទៀនបាយកើតឡើងសបោអីសុំនិមន្តឆ្លើយអ្នកឲ្យទៀនបាយកើតឡើងសបោបាយហើយព្រះអនន្តទុំទទូលសាធុចុះអ្នកឲ្យទៀនស្បងជាពោសពុតខោអាវកើតឡើងសបោអីអ្នកឲ្យទៀនស្បងស្បៃត្រៃជីវកកើតឡើងសបោចៃវរៈទៀនសុំនិមន្តទទូលចុះអ្នកឲ្យទីសនាធនៈធ្វើផ្ទះធ្វើកុដិសាលាប្រគេនលោកកើតឡើងសបោអីសុំនិមន្តឆ្លើយអ្នកកសាងសេនាសនៈទៀនកុដិសាលាកើតមកសបោកុដិសាលាសបោសេនាសនៈទៀនតុំនិមន្តទទួលហើយចុះអ្នកជូនលុយចាស់តុំកើតឡើងសបោអីដែរកើតឡើងសបោលុយចាយអរប្រគុណណាស់អញ្ចឹងអ្នកជីកស្រះប្រទានលោកកើតឡើងសបោស្រះកើតឡើងទៅនៅក្នុងស្រះសបោស្រះណាស់ស្រះព័ទ្ធជុំវិញខ្លួនខ្លួននៅកដាលស្រះហ្នឹងឬក៏យ៉ាងណាសូមរតនាដោះស្រាយសាធុឲ្យដោះស្រាយឲ្យញាតិញោមចំណុចបាញ់មិញញាតិញោមពុទ្ធបរិស័ទទាំងអស់បានជ្រាបហើយតែអ្នកឲ្យបាយរមែងឈ្មោះថាឲ្យនៅកម្លាំងណាញាតិញោមឲ្យបាយហ្នឹងគឺកើតចិត្តណាណារបោសម្បោគ្រឿងបរិភោគអីសពបែបយ៉ាងព្រោះឲ្យបាយព្រីបីដូចជាឲ្យនៅជីវិតអញ្ចឹងរមែងបាននៅសេចក្តីសុខរមែងបរិបោដោយគ្រឿងប្រើប្រាស់បរិបោដោយទ្រព្យសម្បត្តិមិនមែនសបោតែបាយមួយមុខទេញាតិញោមគឺអានិសង្ឃបន់ទាំងឡាយរមែងញ៉ាំងរហូតដល់ព្រះនិព្វានដោយអំណាចនៃការឲ្យទៀនបាយហ្នឹងដូចជាសព្វសាមណេរជាដើមអ្នកឲ្យនៅចៃវរៈទៀននោះសបោអីថាសបោចៃវរៈតែក្នុងន័យនេះញាតិញោមពុទ្ធបរិស័ទទាំងឡាយមិនអ្នកធ្វើចៃវរៈស្បង់ស្បៃត្រៃជីវោហើយចិត្តក្រោយកើតមកសបោចៃវរហើយញាតិញោមបាសកបាសិកាបានអីទៅប្រើប្រាស់ញាតិញោមគឺមិនចឹងទេអានិសង្ឃបុណ្យអ្នកសាងនឹងជាតិមកទៀតអត់ទី1មានទ្រព្យសម្បត្តិល្អច្រើនទី2មានរូបឆោមលោមពណ៌ល្អជាបច្ចុប្បញ្ញពិតកល្យាណីចឹងទៅហើយក៏មានទ្រព្យសម្បត្តិហើយក៏មានគ្រឿងប្រើប្រាស់ដែលជាចៃវរៈទានអត់ខ្វះទេញាតិញោមដោយអំណាចនៃកសាងចៃវរៈទានដូចជានាងអាសន្នមិត្តាអីជាដើមហើយទី3នោះអ្នកឲ្យនៅសេនាសនៈទានអ្នកឲ្យនៅសេនាសនៈទានដើម្បីបរិបោទៅដោយគ្រឿងប្រើប្រាស់ទាំងឡាយមានទីស្នាក់អាស្រ័យមានម៉ូតូជាក្លោឡានអីសពបែបយ៉ាងដែលជាអនិសង្ឃបិណ្ឌហើយរមែងកើតឡើងជាអ្នកមានទ្រព្យសម្បត្តិមានអាយុវែងបានជាទេវតាណាញាតិញោមដូចជារឿងរ៉ាវពាក់ព័ន្ធនឹងសេនាសនៈទានញាតិញោមកសាងស្រះអញ្ញាតញោមចង់ដឹងពីអានិសង្ឃនៃកសាងស្រះអត់ញាតញោមចង់ដឹងទេណាចង់ដឹងសួរព្រះអានន្ទនៅអញ្ចឹងកសាងស្រះនៅក្នុងរឿងរ៉ាវនៃកសាងស្រះដូចជាព្រះមហាព្រះនរិទ្ធភ្នែកទឹកនឹងលោកមើលឃើញញាតញោមហើយលោកឃើញណោប្រពន្ធមគ្គមាននុបទាំង4នាក់មាននាងសុចត្រាជាដើមបានកសាងនៅស្រះទឹកក៏បានទៅកើតជាទេវតាបានទៅកើតជាទេវតាជាមហេសីរបស់ព្រះអិន្ទ្រនៅ
ហើយដូចជារឿងរ៉ាវរបស់នាងថូនទាស័យហើយជាដើមនៅក្នុងថូនគ្រាមកញាតិញោមក្រានតែថ្វាយទឹកមួយក្អមដល់ព្រះសម្មាសម្ពុទ្ធនិងអគ្គសាវកទាំងឡាយបានទៅកើតឋានសួគ៌ញាតិញោមឃើញបានទៅកើតឋានសួគ៌នឹងអាស្រ័យដោយការកសាងទឹកប្រគេនទឹកដល់ព្រះសម្មាសម្ពុទ្ធជាដើមចុះតម្រាំញាតិញោមកសាងស្រះទឹកមកកណោតើមិនទៅញាតិញោមបានអានសង្ឃបណ្ណាគឺរមែកបាននៅសេចក្តីសុខសេចក្តីចម្រើនសុខសទាតាមេធាវីសុខខាងសោអតិកិច្ចតេបកុលណាបានកសាងបានឲ្យនៅសេចក្តីសុខដល់អ្នកដតីរមែងបាននៅសេចក្តីសុខនោះមកខ្លួនវិញយ៉ាងណាមិញញាតិញោមឲ្យភាពត្រជាក់ត្រជុំភាពនៅសេចក្តីសុខសេចក្តីចម្រើនដល់មនុស្សម្នាគ្រប់ទាំងអស់ទាំងសត្វទេរឆានផងទាំងមនុស្សផងទាំងទេវតារមែងបាននៅសេចក្តីសុខនោះញោមក៏បានសេចក្តីសុខសេចក្តីចម្រើនគ្រប់កាលទាំងពងបានបំទាំងយប់ទាំងថ្ងៃនឹងអានិសង្ស្រះទឹកញាតិញោមនឹងអានិសង្ស្រះទឹកដែលញាតិញោមកសាងមិនមែនសបោស្រះទឹកទេគឺសបោដោយបំកសលសបោដោយភាពត្រជាក់ត្រជុំនៃសេចក្តីសុខបានកើតជាទេវតាបើកើតមកជាមនុស្សវិញរមែងជាអ្នកបរិបូរទៅដោយសេចក្តីសុខភាពត្រជាក់ត្រជុំមិនមានណាផ្ដល់នៅភាពក្តៅក្រហាយទេមិនមានណាផ្ដល់នៅភាពទូហៅថាធ្វើទុកបុកម្នេញដល់ញាតិញោមទេដោយសារញាតិញោមពិតតបរិស័ទនឹងបានផ្ដល់នៅសេចក្តីសុខដល់អ្នកដតីអោះឃើញហើយសេចក្តីសុខព្រោះមានទឹកណាញាតិញោមញាតិញោមពិតតបរិស័ទទាំងអស់បើចង់បាននៅសេចក្តីសុខប្រកបដោយភាពត្រជាក់ត្រជុំមិនមានណាធ្វើទុកបុកម្នេញបានកើតជាឋានទៅកើតជាទេវតាស្រីណាក៏គប្បីជ្រះថ្លាកសាងនៅស្រះទឹកនោះទៅនឹងរឿងសេនាសនៈទៀនមានស្រះទឹកជាដើមដល់កលានភេទជ្ជៈទៀនញាតិញោមសាងហើយរមែងបរិបូរទៅដោយអាយុវែងចង់បានអាយុវែងទេលោកយាយចង់បានអត់លោកយាយមួយទៅវិក្បាលថាអត់ចង់បានទេមិនជឿទេញាតិញោមហើយមិនជឿទេបើឈឺបន្តិចញាតិញោមគាត់ទៅវិលមុខបន្តិចរកប្រេងកលាអញតណារមឃើញជាកូនជាចៅគាត់ទៅវិលមុខអោះរឿងអីថាមិនខ្លាចស្លាប់ចង់បានអាយុវែងណាស់ចង់ក៏ចង់ទៅញាតិញោមអើយមិនចាំបាច់លះអីចង់ទៅបើតែចង់បានអាយុវែងកុំឲ្យមានរោគអាយុវែងមិនមានរោគនោះដោយសារអីដោយសារកលានភេទជ្ជៈទៀនហ្នឹងកលានភេទជ្ជៈទៀនអានិសង្ឃកលានភេទជ្ជៈទៀនហ្នឹងរមែងបានអាយុវែងហើយមិនមានរោគទេញាតិញោមដូចជាយាយវិសាខាជាដើមហ្នឹងលោកយាយវិសាខាហ្នឹងគឺបានអាយុវែងហើយញាតិញោមខ្លះឆ្ងល់ទៀតញាតិញោមឆ្ងល់ថាតើលោកយាយវិសាខាលើតបានសម្រេចធម៌តាំងពីអាយុ7ឆ្នាំតើលោកយាយវិសាខាលើមានប្រសងលោកសំដែងថាលោកយាយវិសាខាណោះមានអាយុដល់ទៅ120ឆ្នាំហើយចុះបងប្រពុតទៅផងណោះតើលោកយាយសម្រេចធម៌ពីណាមកព្រោះតើការសម្រេចនៅសោតតាលុះត្រាតែបុគ្គលនោះឯងបានអីយាទញោមបានស្ដាប់នៅធម៌របស់ព្រះសម្មាសម្ពុទ្ធហើយទើបបានសម្រេចសោតតាហេតុអីក៏អាយុដល់120រឿងរ៉ាវនឹងបញ្ជាក់ឲ្យញាតិញោមបានច្បាស់ញាតិញោមទៅមើលនៅក្នុងសិភៅពុទ្ធកិច្ច
ពុទ្ធកិច្ច45ព្រះវស្សាភាគ2នឹងញាតិញោមនឹងឃើញហើយថាសម័យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងឡើងបាន5ព្រះវស្សាហ្នឹងលោកយាយវិសាខាហ្នឹងទើបអាយុ7ឆ្នាំទេញាតិញោមត្រូវដឹងណាញាតិញោមអញ្ចឹងទើបបានអាយុ7ឆ្នាំទេអញ្ចឹងញាតិញោមបោកដកគុណចែកទៅបងព្រះមកណោណោះចឹងញាតិញោមត្រូវជ្រាបត្រូវដឹងហើយកុំឲ្យមានសេចក្តីសង្ស័យបន្តទៅទៀតអញ្ចឹងលើកឡើងពីអានិសង្ខនៃបច្ច័យទាំងឡាយ4ជាពិសេសអានិសង្ខស្រះទឹកខ្ញុំកណាលើកឡើងបើមានចំណុចខ្វះខាតមិនស្អាតសេចក្តីយ៉ាងណាសូមឲ្យប្រគុណជាម្ចាស់ព្រះអនន្តសូមឲ្យបបោសឲ្យខាត់ឲ្យបានល្អតម្រាំឲ្យបានល្អបំពេញបន្ថែមយ៉ាងណាសូមនិមន្តទទួលអបគុណណាស់សាធុសាធុសាធុសុំទេវតាទុសបរមីវត្ថុស័ក្តិសិទ្ធិមានឫទ្ធិក្នុងលោកបីបាច់ថែរក្សាការពារប្រគុណម្ចាស់នឹងមិនបាច់បួសរហូតទេបួសតែម្ដងនឹងបានឯប៉ុន្តែកុំសឹកនៅសំដែងធម៌ជូនញាតិញោមនឹងមួយជីវិតឲ្យបួសរាល់ជាតិហើយមានបច្ចុប្បន្ននឹង120ដោយវិសាខាមានប្រាជ្ញាដោយព្រះមហាឧសថមានឫទ្ធិមោះមុតដោយព្រះមហាមោគលានហើយកុំឲ្យលឺឲ្យសោះអាពាក្យថាខ្សត់ពាក្យថាអត់ពាក្យថាឃ្លានណាឲ្យប្រគុណម្ចាស់បានរួចចាក់ទុកដូចសេចក្តីប្រាថ្នាឥឡូវនេះសូរិយាតុនពេជ្រេតុនទីបរៀបខ្លួនចូលទៅនំបាត់សារិកាប្រមូលគ្នាចូលដេកសេកប្រមូលគ្នាចូលទៅនំខ្មុំហៅគ្នាចូលប្រកងយេតាតំណងជាចប់ជើងភិក្ខុសង្ឃយើងក៏ប្រហែលជារួយជាគង់បើអ្នកចង់រំវងម្លេះក៏កំពុងតែស្រឺជាកេះចង់ភៅគេបានប្រឆេះនោះវាខ្លាចតែជាហើយចឹងទេញាតញោមហ្នឹងក៏ក្រែងលោលមូលពោះក្រែងលោស្គៀពោះអីចឹងទៅហើយកំឲ្យវាខាតពេលវេលានឹងយូរវវឃើញមុខរៀងហ្មងលោកគ្រូមកពិសេសហុយហ្នឹងតែមកទេមិនដែលឆាប់ទេជាពិសេសព្រះគ្រូព្រះអង្គកដាលគេហ្នឹងឲ្យតែមកទេមិនបាច់ទៅស្ដាប់ពីយូរវវខ្លាចបើនេះអាត្មាថាទេណាញោមណាតាមពិតមិនអញ្ចឹងឯងឥឡូវងាករេបែរមកប្រគុណម្ចាស់ខាងនេះមិនបាច់ទេញោមហើយទេតែក្រែ4នឹងបានឯងព្រះអង្គនឹងមិនបាច់ទេឯងអូអត់ទេវាថាឡើងក្រែហើយបង្ហើសំឡេងឲ្យគេស្គាល់បន្តិចអាយ៉ាគ្រាន់តែលឺថាឲ្យគេស្គាល់បន្តិចមេក្រូមកមួយដៃប្រគុណម្ចាស់ប្រគុណម្ចាស់មានតួនាទីក្នុងក្រែ5នឹងឈ្មោះថាកាលែនណថែសរសេរកាលែនណថែច្រើនតែគេអានកាលែនណថែប៉ុន្តែកាលែននឹងគឺជាតួនាទីក្នុងការទេសនាក្រែ5ក្នុងកម្មវិធីបុណ្យពនាងពំពីប្រេណពៀននោះប៉ុន្តែកាលែនថ្ងៃនេះមើលមុខយូរទៅដូចងាដើរលក់មុខអញ្ចឹងឥឡូវខ្ញុំកណាសូមសួរប្រគុណម្ចាស់ហាមើលប្រគុណម្ចាស់ចង់ក្រោយគេតើឲ្យខ្ញុំកណាសួរពីអីសូមនិមន្តប្រាប់ហន្តេព្រះអនន្តចម្រើនដល់ចំក្រោយគេនេះវារៀងញ័រដែរអារៀងញ័រវាមិនអីទេរញ័រតែដៃវាមិនអីញ័រដោតមីក្រូហ្នឹងទៅទៀតដល់ប្របាដែរសួរទៅចំក្រោយគេឲ្យសួរពីអីណែរឿងអ្នកនៅចំក្រោយគេអញ្ចឹងកូនពៅច្រើនតែបានកេនច្រើនជាងគេហើយអាត្មានឹងបកពោះថានៅក្រោយគេប្រកាសជាច្រើនជាងគេហើយមើលទៅ
សួរអីក៏បានដែរឲ្យទៅកន្លែងណាខ្ញុំតាណាចេះប្រគុណម្ចាស់និមន្តសួរចោះសូមនិមន្តជ្រាបសាធុសាធុអរប្រគុណណាស់សួរកន្លែងណាក៏បានដែរឲ្យទៅលោកចេះហើយធ្វើម៉េចមិនដឹងថាប្រគុណម្ចាស់ចេះកន្លែងណាឥឡូវចង់សួរថាម៉េចខ្ញុំណោះគេធ្វើបុណ្យគេធ្វើទានហើយថ្ងៃហ្នឹងគេមានពិធីបុណ្យឆ្លងដងតុងបុណ្យឆ្លងស្រះទឹកស្អីទៅពាក្យថាឆ្លងនឹងមានន័យថាម៉េចសូមរតនាឆ្លើយផន្តេព្រះអនន្តពាក្យថាឆ្លងនេះបានន័យថាចេញពីកន្លែងមួយទៅកន្លែងមួយគេហៅថាឆ្លងតោមិមន្តជ្រាបសាធុចេញពីកន្លែងមួយទៅកន្លែងមួយគេហៅថាឆ្លងមៀតមើលមិនឃើញនេះប៉ុន្តែសំឡេងប៉ុណ្ណាពីអង្គសំឡេងស្រួយស្រោកដូចគេបោកអំបែងកែវតូចមែនពិតប៉ុន្តែចិត្តដូចពេជ្រពុនរាយមិនខ្ចីខ្លាចកូនពៅគេច្រើនជាងគេចេញពីកន្លែងមួយទៅកន្លែងមួយគេហៅថាឆ្លងចេញពីកន្លែងណារួចទៅកន្លែងណាទៅឆ្លងនោះសូមនិមន្តដែលនិមន្តទៅអ្នកលឿងអត់ទៅបើនិមន្តទៅអ្នកលឿងចេញពីត្រើយលិចទៅត្រើយកើតគេហៅថាឆ្លងកលាងក៏និមន្តទទួលអចេញពីត្រើយលិចទៅត្រើយកើតគេហៅថាឆ្លងសាឡាងហើយចុះថ្ងៃហ្នឹងគេឆ្លងដងតុងហ្នឹងគេចេញពីខាងណាដងតុងហើយគេទៅចូលពីខាងណាដងតុងមើលបកស្រាយមកមើលសុំនិមន្តគេចេញពីក្រោមដងតុងឡើងទៅលើចុងដងតុងសូមនិមន្តទទួលដល់ទទួលមិនបានទេម៉េចញោមឡើងរួចអត់តែឡើងដងតុងមិនរួចមិនទាន់ហៅឆ្លងទេហេហើយចឹងដូចជាមិនហ៊ានទេអារឿងឡើងដងតុងហ្នឹងដូចមិនហ៊ានទេមើលបកស្រាយតាមធរទៅមើលឆ្លងដងតុងឆ្លងស្រះហ្នឹងតើឆ្លងហ្នឹងមានន័យថាម៉េចហើយឆ្លងនឹងមានប្រមាណយ៉ាងដែរសូមនិមន្តឆ្លើយផន្តេព្រះអនន្តដ៏ចម្រើនពាក្យថាឆ្លងប្រែមកថាចេញពីកន្លែងមួយទៅកន្លែងមួយឧត្តមាឧត្តមថាទីណំបតតាទេហេជាតារោបានន័យថាឆ្លងពីកន្លែងមួយទៅកន្លែងមួយឆ្លងយ៉ាងម៉េចញោមញោមញាតជាពុទ្ធបរិស័ទឆ្លងក្នុងថ្ងៃនេះគឺឆ្លងសទ្ធារបស់ញោមញាតកាលពីដើមឡើយនោះគិតគ្នាថាធ្វើដងតុងនៅវត្តអង្គជូតគិតគ្នាហើយមកធ្វើដងតុងធ្វើរួចហើយជ្រះថ្លាហើយធ្វើបន់ឆ្លងទៀតអានឹងគេហៅទៅឆ្លងសទ្ធាហើយឆ្លងនោះមាន4យ៉ាងឆ្លងលងឆ្លងតលេឆ្លងថ្នល់ឆ្លងអីគ្រប់បែបយ៉ាងប៉ុន្តែក្នុងឱកាសនេះគឺយើងឆ្លងនៅសទ្ធាការឆ្លងនៅសទ្ធានោះមាន4យ៉ាងណងម្ចាស់សូមនិមន្តជ្រាបសាធុឆ្លងនៅសទ្ធានោះមាន4យ៉ាងអាម៉េចចេះបកស្រាយមកមើល4យ៉ាងនោះអ្វីខ្លះសូមនិមន្តឆ្លើយសទ្ធាញោមញាតជាពុទ្ធបរិស័ទប្រែតការជឿក៏ប៉ុន្តែញោមញាតជាពុទ្ធបរិស័ទដែលញោមញាតធ្វើក្នុងឱកាសនេះគឺឆ្លងឆ្លងកន្លែងនេះឆ្លងឲ្យផុតពីអញខ្ញុំគេតែឆ្លងឡងណាញោមហើយឆ្លងហ្នឹងបើយើងនិយាយឲ្យខ្លីទៅមាន2យ៉ាងឆ្លងក្នុងលោកមួយឆ្លងផុតលោកមួយឆ្លងក្នុងទីនេះឆ្លងឲ្យផុតពីអញវេដងតុងប្រគិនលោក
វាលែងជាដងតុងណាអញហើយវាទៅជាដងតុងប្រសងម្ដងអញ្ចឹងញោមញាតជាពុទ្ធបរិស័ទឆ្លងក្នុងឱកាសនេះឆ្លងឲ្យផុតពីអញវាលែងជារបស់អញទៀតទៅវាជារបស់លោកម្ដងអញ្ចឹងកុំឲ្យទៅធ្វើបន់ធ្វើកត់ធ្វើស្រ័យលោកប្រើប្រាស់អញអត់ណាលោកចងដងតុងអញអត់អញ្ចឹងញោមញាតឆ្លងក្នុងឱកាសនេះឆ្លងអញ្ចឹងឆ្លងឲ្យផុតពីអញណាមួយទៀតឆ្លងលងបួនោះគេថាកាមមោខៈពវោខៈអវិជ្ជោខៈតទោខៈគឺឆ្លងលងទាំង4នឹងឯងប្រគុណម្ចាស់សូមនិមន្តជ្រាបសាធុអូឆានអ៊ីយោច្រើនបានឆ្លាតអរប្រគុណណាស់នៅប្រៃវែងនឹងឆាន់តែបបោជាមួយទឹកថៃបបោសៀងឆាន់តែតកូននៅក៏ប្រកែម្លេះមើប្រគុណម្ចាស់បើសិនជាគេមិនធ្វើបន់ឆ្លងទេតើប្រើមិនកើតដងតុងនឹងស្រះនឹងបើគេមិនធ្វើបន់ឆ្លងទេប្រើមិនកើតឬក៏យ៉ាងណាសូមនិមន្តឆ្លើយផន្តេព្រះអនន្តដ៏ចម្រើនអេខ្ញុំតាណាមិនមែនតែឆាន់តែតកួនឆាន់តែផលិតឯណាមានឆាន់ចង្ហាន់ដែរប៉ាបើឆាន់នៅតកួនហ្នឹងកើតឯងចឹងមានចង្ហាន់មានអីលាយជាមួយដែរហើយប្រគុណម្ចាស់ថាអាត្មាហ្នឹងឆាន់នៅបបោសៀងបបោឆៃបើឯទេអត់ឆាន់ទេបបោសៀងបបោឆៃបើឆាន់បបោអង្គបើសៀងបបោឆៃបើប្រៃពេកញោមញាតធ្វើក្នុងឱកាសនេះបើមិនឆ្លងក៏អាចប្រើបានដែរញោមញាតជាពុទ្ធបរិស័ទបករណាគុណម្ចាស់គ្រប់ព្រះអង្គបើយើងវិប្រគិនលោកលោកប្រើបានតែប៉ុន្តែមិនឆ្លងក៏បានដែរណងម្ចាស់សូមនិមន្តជ្រាបសាធុសាធុហើយចុះបើមិនបាច់ឆ្លងក៏ប្រើបានចាំបាច់ធ្វើបន់ឆ្លងធ្វើអីមិនប្រើតែមកទៅចាំបាច់ធ្វើបន់ឆ្លងនាំអស់លុយធ្វើអីមើបកស្រាយតំណែងមើប្រគុណម្ចាស់ព្រះកាលែនថែសូមនិមន្តផន្តេព្រះអនន្តបបិទ្ធព្រះមហាអនន្តដ៏មានភ្នោះបុស្សយឺនយូរដ៏ចម្រើនអាត្មាថានៅក្រោយគេមូលគេមូកែមែនឥឡូវនឹងមុននឹងឆ្លើយខ្ញុំកណាមានក្តឹបសំណួរមួយចង់សួរប្រគុណម្ចាស់បន្តិចលើគេថាអញ្ចេះប្រគុណម្ចាស់គេថាក្មេងគេថាក្មេងចាំផ្ទះចាស់ដើរលេងអានឹងបានសេចក្តីយ៉ាងបានសេចក្តីយ៉ាងណាប្រគុណម្ចាស់សូមនិមន្តឆ្លើយស្អីគេចេះសួរអីគេដែរក្មេងចាំផ្ទះចាស់ដើរលេងព្រោះមានអីពិបាកដូចថ្ងៃហ្នឹងអញ្ចឹងឲ្យក្មេងចាំផ្ទះចាស់ចាស់មកធ្វើបុណ្យអញ្ចឹងទៅត្រូវឲ្យខុសអត់តាន់ត្រូវទេបន្ទុកសោនសោមនិមន្តឆ្លើយម្ដងទៀតហុយស្អីទៅជួយប្រាប់អាត្មាផងចង់ក្រោយគេតដើមខ្សែកបាត់យកឥឡូវព្រោះលោកថាឲ្យកូនទៅត្រូវតែបានគេច្រើនឲ្យក្មេងនៅចាំផ្ទះចាស់ដើរលេងស្អីទៅញោមណោះញោមបោះប្រយងប្រាប់ថាស្លឹកឈើព្រោះអាស្លឹកឈើចាស់ចាស់វាជ្រុះបើងទៅបាត់ទេអាក្មេងវានៅចាំសបុកខ្ញុំណាថាស្លឹកឈើសំជ្រាបអរប្រគុណណាស់ត្រូវហើយខ្ញុំកណាឆ្លើយសំណួរប្រគុណម្ចាស់ពីខាងដើមប្រគៀនវិញប្រគៀនពរគុណម្ចាស់ឲ្យបុលរហូតកុំឲ្យសឹកឲ្យសោះមិញប្រគៀនពរប្រគូខាងរតនៈតរីណោះថាឲ្យបុលរហូតបុលតែម្ដងកុំឲ្យសឹកប
ណ្ណខ្ញុំកណ្ដាលបាយបួសម្ដងបួសរហូតទៅប៉ុណ្ណឹងបាយស្លាប់ដែរញោមញាតជាពុទ្ធបរិស័ទដែលញោមញាតធ្វើក្នុងឱកាសនេះគឺមិនមែនថាឆ្លងមិនឆ្លងអីទេក៏ប៉ុន្តែចាំបាច់ធ្វើបន់ឆ្លងធ្វើអីដើម្បីបង្កើតនៅសទ្ធាញោមញាតជាពុទ្ធបរិស័ទបានន័យថាឆ្លងនៅសទ្ធាចុងក្រោយនោះអបរាបរចេតនានោះអញ្ចឹងញោមញាតជាពុទ្ធបរិស័ទទាំងឡាយដើម្បីបន់កុសលដើម្បីការរួបរួមសាមគ្គីភាពពីប្រជាជនពីភូមិមួយទៅភូមិមួយផងអញ្ចឹងគេធ្វើបន់ឆ្លងនឹងដើម្បីជាសាមគ្គីធម៌ដើម្បីឆ្លងនៅសទ្ធាចុងក្រោយរបស់ញោមញាតជាពុទ្ធបរិស័ទក្នុងវេលាគ្រាឱកាសនេះប្រគុណម្ចាស់ឆ្លើយបានប៉ុណ្ណេះខត្រូវយ៉ាងណាប្រគិនមេប្រយោគត្រួតពិនិត្យសោមនិមន្តទទួលមេប្រយោគត្រួតពិនិត្យហើយប្រគិនពិន្ទុ5លានអបគុណណាស់ប្រគិនពខ្ញុំកណាសត្វតបុះរហូតកុំឲ្យសឹកអ្នកគេថាបានរបស់ឆ្ងាញ់ត្រូវចែកគ្នាណាអញ្ចឹងខ្ញុំកណាបានពនឹងល្អក៏មិនយកតឯងនេះកុំឲ្យគេថាលោកចែកគ្នាដែរបើខ្ញុំកណារហូតឯនងក៏រហូតដែរហើយឯនងរហូតរាល់ជាតិហ្មងកម្លាំងគេថាបានបួសតែឯងចែកគេបួសអញ្ចឹងបនឆ្លងបើយើងធ្វើតែម្សាទៅយើងកសាងហើយមិនឆ្លងក៏បានបនដែរប៉ុន្តែយើងមកធ្វើបឋមបនហើយញោមញាតបាននមស្ការបនបានស្ដាប់លោកទេសនាចម្រើនព្រះបរិត្តឃើញទេបានបនមកសន្ធឹកបានប្រគេនភេសជ្ជៈបានប្រគេនចង្ហាន់ប្រសងបានញ៉ាំងសាមគ្គីគ្នាអនុគ្រោះអ្នកដែលគេមិនបានចូលពីមុនមកចូលថ្ងៃហ្នឹងហើយឆ្លងនៅម្លងទាំង4កាមោខៈពវោខៈទឹកថោខៈអបិជោខៈចំឡងទ្រពយើងຕົកអីហើយបើកកង់បើកអាខោនធនាគារព្រះຕົកបនយើងអីហើយយើងស្លាប់ថ្ងៃណាទៅក៏អត់ភ័យទេព្រោះយើងចំឡងទ្រពយើងຕົកទៅហើយហើយចឹងបានយើងធ្វើបន់ឆ្លងនឹងសពបន់បន្ថែមបញ្ចូលបន់បន្ថែមចេញឲ្យផុតពីមច្ឆរិយៈបានគេធ្វើបន់ឆ្លងឥឡូវមិញសួរខ្ញុំកណាក្មេងចាំផ្ទះចាស់ដើរលេងខ្ញុំកណាថាស្លឹកឈើមើលទៅគ្រូព្រៃវែងលឺល្បីថាជន់ដីព្រៃវែងផ្ទៀងប៉ាកែណាល្បីខាងនងខ្លាំងឥឡូវបានមកជួបឯងខ្ញុំកណាចង់សួរឡប់ទៅវិញបើថាស្លឹកឈើអញ្ចឹងខ្ញុំកណាសួរពីស្លឹកឈើស្លឹកអីថោកជាងគេបំផុតក្នុងលោកសូមនិមន្តឆ្លើយអីយ៉ាស្លឹកអីជាថោកជាងគេអោះញោមបោះប្រយងមកថាស្លឹកទៀបថោកជាងគេសូមនិមន្តទទួលពិនទុសូនចឡងតាមប្រយងអត់ត្រូវទេស្លឹកទៀបគ្រាន់តែវាមិនខ្ពស់ទេប៉ុន្តែស្លឹកហ្នឹងវាថោកជាងគេតើស្លឹកអីសូមឆ្លើយម្ដងទៀតអាទេបើទៀបមិនត្រូវស្លឹកអីចឹងអោះញោមបោះប្រយងមកទៀតពិនទុសូនក៏សូនទៅបថយឆ្លើយស្លឹកមកាក់សូមនិមន្តទទួលសាធុត្រូវហើយស្លឹកមកាក់ថោកមែនតែគេឡើងថ្លៃអាមិញវានៅតែមកាក់ដដែលអឺស្លឹកមកាក់ថោកជាងគេហើយចាំបើស្លឹកមកាក់ថោកជាងគេឲ្យចុះស្លឹកអីថ្លៃជាងគេបំផុតក្នុងលោកសូមនិមន្តឆ្លើយអាត្មានឹងដឹងទៅអញ្ជើញគ្រូវាណាមកទេអូញោមបោះប្រយងមកប្រគុណម្ចាស់ស្លឹកមានសូមនិមន្តទទួលអត់ត្រូវទេទៅទទួលរង្វាន់នៅក្រុមហ៊ុនស្លឹកមានណាស្លឹកមានមិនទាន់ថ្លៃជាងគេលើលោកទេសូមសួរម្ដងទៀតស្លឹកនឹងថ្លៃជាងគេលើលោកសូមនិមន្តឆ្លើយអោះអ
អាត្មាមិនថាគិតថាចំនួននឹងជ្រៅដែរហើយប៉ុន្តែគិតសក់សក់ទៅរះកផែលស្លឹកដែលថ្លៃជាងគេស្លឹកតិចសោមិមន្តទទួលស្លឹកតិចថ្លៃមែនឬអីញោមមួយគីឡូប្រមាណទៅស្លឹកតិចឥឡូវញោម100,000លក់ដែរអរេ200,000លក់ដែរ1,000 ដុល្លារលក់ឯងកាត់យកអាតែហើយចឹងស្លឹកតិចថ្លៃយ៉ាហើយចុះស្អីគេប្រគុណម្ចាស់មើលមិនឃើញឯងប៉ុន្តែចាប់បានសូមនិមន្តឆ្លោយអាចុំមើលឃើញចាប់បានមើលមិនឃើញប៉ុន្តែចាប់បានមើលមិនឃើញប៉ុន្តែចាប់បានអីចេះមើលឃើញមើលមិនឃើញមើលមិនឃើញប៉ុន្តែចាប់បានតោះឥឡូវហើយមើលមិនឃើញចាប់បានអេអីចេះញោមមើលមិនឃើញចាប់បានស្លឹកតិចសូមនិមន្តទទួលស្លឹកតិចមើលមិនឃើញបើចាប់បានហើយមានយាយណាមើលឃើញទៅដឹងអោត្រូវហើយហើយចុះចុះស្អីអង្គុយលើអង្គុយលើច្រមុះដៃទីតិចស្អីអីគេញោមអង្គុយលើលោកឯណេះសោះឯងដដើមឆ្លោយអីអង្គុយលើច្រមុះដៃសៀតតិចសំនួរហ្នឹងនៅក្នុងបៃដកលេខប្រមាណសំនួរចុងក្រោយមិនបាច់បៃដកឯងកពីអីក៏ដៅឆ្លោយឲ្យតែត្រូវមកអង្គុយលើច្រមុះដៃពាក់តិចដៃទៀងតិចដៃទៀងតិចអោខ្ញុំកណាសូមឆ្លោយសំនួររកកផែលឲ្យឆ្លោយថាអត់ដឹងទេសូមនិមន្តជ្រាបស្លប់នៅក្នុងទឹកទី5វ៉ែនតាគួយលើច្រមុះដៃទៀងតិចមិនវ៉ែនតាណាញោមគាត់សោកសបាយាឥឡូវយើងគិតថាតិចមានតម្លៃតិចមានតម្លៃណាញោមណាតិចមានតម្លៃមែនហើយស្លឹកដែលមានតម្លៃគឺស្លឹកតិចប៉ិនតែខ្ញុំកណាចង់សួរមកសំណួរទៀតឯងស្លឹកឈើអីដែលគួរឲ្យភ័យជាងគេសូមនិមន្តឆ្លើយស្លឹកឈើអីដែលគួរឲ្យភ័យជាងគេអាត្មាចេះតែសម្លឹងទៅដែរមិនឃើញវ៉ែនតាញោមនៅមុខដែរប៉ុន្តែមិនដឹងស្អីគេហើយញោមចេះតែអើកមកអាត្មាមកនេះហើយអាត្មានឹងខំតែមើលដែរប៉ុន្តែមិនចិត្តយល់វ៉ែនតាសោះមិនមែនវ៉ែនយាយផងប៉ុន្តែឃើញយាយនៅមុខហ្នឹងវ៉ែនយាយប៉ុន្តែមិនហ៊ានឆ្លើយតែឆ្លើយវ៉ែនយាយទៅខុសគេថាវ៉ែនតាឯណោះខុសអាត្មាទៀតហើយប្រគុណម្ចាស់ថាស្លឹកអីខ្លាជាងគេគួរឲ្យខ្លាចជាងគេស្លឹកដែលគួរឲ្យខ្លាចជាងគេស្លឹកម្នាស់សូមនិមន្តទទួលបល័យគេថាប៉ាន់ដុបបាឡាសោវទានិសិបកប្រែមើស្លឹកដែលគួរឲ្យខ្លាចជាងគេគឺស្លឹកឈើទុំត្រូវអត់ប្រគុណម្ចាស់សូមនិមន្តទទួលត្រូវហើយប្រគេនរង្វាន់ទាំងអស់ចង់ក្រោយចង់បានអីយកនោះណា
ចាំខ្ញុំបកករណាបន្ថែមឲ្យញោមគេថាបណ្ឌុបបាឡាសាវទាននិសិទ្ធខ្លួនអ្នកសពថ្ងៃនេះប្រៀបដូចជាបកគលមានពណ៌លឿងដូចស្លឹកឈើទុំអ្នកជាបកគលប្រៀបដូចស្លឹកឈើទុំមានពណ៌លឿងអានឹងមានន័យថាម៉េចស្លឹកឈើទុំតែវាពណ៌លឿងពណ៌ដូចជាពណ៌លោកហើយគង់ឲ្យដល់ថ្ងៃវាល្បេះហេហើយតែវាល្បេះហើយអត់មានថ្ងៃមកជាប់តងវិញទេយ៉ាងណាមិញយើងមានតែភ្នែកដាក់វ៉ែនតាភ្នែកដាក់វ៉ែនយាយទៅហើយនឹងអត់មានវិលទៅក្មេងវិញទេតែចង់លៀបម៉ាក់កយេតបតែងធ្វើម៉ូតសក់បណ្ណាំងជាមួយក្មេងក៏អង្គុយក្បែរគ្នាទៅអត់ដូចក្មេងដែរអញ្ចឹងវ័យយើងកាន់តែចាស់ប្រកបណាស់គង់តែល្បេះតងដូចស្លឹកឈើទុំអញ្ចឹងអញ្ចឹងហើយបានយើងទាំងអស់គ្នានឹងមានតែផ្លូវសំបនទេទោះបីយូរទោះបីឆាប់ទោះបីប្របាក់អង្គុយចុកសពុនយ៉ាងណាក៏វាមិនប្របាក់ប្រហែលក្នុងនរោដែរមិនអញ្ចឹងយល់ណាមានតែផ្លូវកសាងសន្សំបុណ្យនេះហើយស្លាប់ថ្ងៃណាក៏លែងភ័យដែរបានជានាំគ្នាមកកសាងសន្សំបុណ្យស្លឹកតែជាជាស្លឹកដែលថ្លៃជាងគេព្រោះធ្វើឲ្យយើងបានឋានសួគ៌ព្រោះថ្ងៃនេះយើងស្ដាប់ធម៌ដោយសារតែជាអ្នកសម្រេចអរហត្តអរហន្តដោយសារស្ដាប់ធម៌មិនប្រើតែជាសាសនាពពុទ្ធដែលផ្សាយតាំងពីដើមថាត់ថេរពលថ្ងៃហ្នឹងដោយសារតិជាដែរបានស្ដាប់បានចេះបានដឹងហើយយកមកចងក្រងជាកពីដេកាហ្នឹងដោយសារតិជាអញ្ចឹងតិជាយើងអ្នកជេរគ្នាក៏ស្ដាប់ធម៌ក៏ស្ដាប់ដែរប៉ុន្តែការស្ដាប់ធម៌មានប្រយោជន៍មនុស្សដែលខ្លាយទៅជាអ្នកប្រាជ្ញាជាបណ្ឌិតបានអាស្រ័យមកពីការស្ដាប់ម៉ែឪស្ដាប់គ្រូបង្រៀនអញ្ចឹងដោយសារតិជាដែរបានជាថាតិជានឹងជារបស់ថ្លៃជាងគេសម្រាប់ឲ្យយើងចេះឲ្យយើងដឹងឲ្យយើងរួចចាក់ទុកទាំងអស់គ្នាបោប្រគុណណាស់អញ្ចឹងយើងបានសុំបុណ្យកុសលឲ្យកើតមកជាមនុស្សតន់ពុទ្ធសាសនាដូចគ្នាដែរហើយយើងក៏លែងភ័យលែងបារម្ភឲ្យបានកើតជាមនុស្សបានតន់ពុទ្ធសាសនាខំធ្វើបុណ្យទុកឲ្យហើយប៉ុណ្ណាអាត្មាភាពសុំថ្លែងអំណរគុណព្រោះចំពោះញោមញាតដែលបានចូលបច្ច័យកសាងទៅខាងប៉ៃលិនលោកគ្រូប៉ោពិសិដ្ឋព្រោះមួយលោកស្រីខែមផលកសាង100ដុល្លារបច្ច័យ452លោកស្រីខែមផានកសាង53លោកស្រីតូចសាមព្រោះនឹងនងសុសដ្ឋារិទ្ធចង្ហាន់20ស្រះទឹក50ពូនភ្នំខ្សាច់10ដុល្លារពីដានលើ24អ្នកស្រីខែមចន្ទធានិងស្វាមីកសាង30បច្ច័យ4 10ដុល្លារ5លោកស្រីខែមចន្ទធឿនកសាង30បច្ច័យ4 10ដុល្លារ6លោកស្រីខែមចន្ទថនកសាង10បច្ច័យ4 5ដុល្លារ7លោកស្រីខែមចន្ទថាកសាង20បច្ច័យ4 18អុចលីតនឹងស្រីណាងកសាង15ដុល្លារបច្ច័យ4 5ដុល្លារ9លោកស្រីធឿនភាពកសាង10ដុល្លារ10ប៉លោកយាយរៃប៉កសាង10ដុល្លារ11លោកស្រីខែមច័ន្ទរតកសាង15ដុល្លារបច្ច័យ4 5ដុល្លារ12លោកឆែសុងកសាង10ដុល្លារប៉ហើយ13លោកលឹមសរ៉ែនកសាង40ដុល្លារបច្ច័យ4 10ដុល្លារសរុបទឹកប្រាក់ក្នុងសម្បត្តិនេះរួម545ដុល្លារប៉សុំថ្លែងអរគុណចំនួនបដិជ្ញាប្រគុណពោពិសិដ្ឋដោយម្ចាស់បុណ្យបានសនំពរឲ្យអាត្មាទេសនាមឲ្យជាប់នៅក្នុងវីដេអូនេះដើម្បីឲ្យម្ចាស់គាត់នឹងបានឃើញប៉ុណ្ណាបានដឹងបានឮថាគាត់ពិតជាបាននាំបច្ច័យមកដល់ស្រុកខ្មែរមែនប៉ហើយសម្បត្តិនេះមួយទៀតតខាងបោបៃលិនដែរប៉ុណ្ណាសូមថ្លែងអរគុណចំនួនជួសមុខដល់ញោមញាតពុទ្ធបរិស័ទអានេះបាត់ចិត្តទេអាយហែកមើលប៉ហែកមើលចឹងប៉នេះហើយអានេះមួយ
សូមញាតិញោមរងចាំបន្តិចកុំឲ្យគេថាដល់កំពង់លងទូកបើយើងនិយាយពីខំហែលឆ្លងទឹកស្រាប់តែចិត្តដល់គោកឲ្យលងស្លាប់នឹងមាត់ទឹកនឹងវាអត់កើតហើយចឹងឲ្យវាឡើងដល់កោះដល់ត្រើយតែហ្មងណាបើថាឡើងបេះផ្លែថ្នោតឲ្យវាបានផ្លែបើថាបានស្ដាប់ធម៌ចាំយ៉ាងកេញបញ្ចប់ទាំងអស់គ្នាតែហ្មងណាគ្រាន់តែជូនបុណ្យកុសលញោមញាតិអញ្ចឹងចាំទទួលបុណ្យកុសលបន្តិចសិនញោមណាបាទសូមថ្លែងអំណរគុណញោមញាតិពុទ្ធបរិស័ទតដែលបានចូលកសាងនៅខាងវត្តបៃលិននោះមកសបុតនេះទៀតប្រគិនបណ្ដៃជាប្រគុណពិសិដ្ឋនៅសាលាក្រៅបៃលិនពមួយលោកដុននីវពព្រមទាំងកូនចៅពក៏ជាដីពចំនួន40ដុល្លារខប្រគិនបណ្ដៃជាប្រគុណចំនួន40ដុល្លារក៏កសាងសាលាចំនួន20ដុល្លារសរុបចំនួន100ដុល្លារទៀតពនេះខាងបៃលិនហើយចំណែកខ្ញុំបករណាខាងខាងវត្តបតុមភ្នំពេញព្រោះណាបានទទួលបច្ច័យសប្បុរសដែលផ្ញើតាមរយៈញោមម្ចាស់ទានប្រធានបុណ្យព្រោះញោមផលញោមផានព្រោះណាដែលបាននាំយកមកនេះព្រោះណាខ្ញុំគណៈអាត្មាភាពសូមអានដូចតទៅព្រោះបុណ្យប្រគេនតាមរយៈបដិយប្រគុណសានភិរេកត់លេខ23វត្តបតុមមតី1លោកជននីវនិងអ្នកស្រីខៀវឆៃអឿនព្រោះព្រមទាំងកូនចៅកសាងកត់60ដុល្លារពីលោកហងហេងនិងអ្នកស្រីពវលវណ្ណីព្រមទាំងកូនចៅចំនួន40ដុល្លារ3ប្រគិនបដិយប្រគុណផ្ទាល់ចំនួន40ដុល្លារសរុបបច្ច័យ140ដុល្លារពហើយសូមថ្លែងអំណរគុណដល់ញោមញាតិពុទ្ធបរិស័ទបានចូលបច្ច័យពណែនេះអឺមួយទៀតនេះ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 អានឹងក៏សបកវានឹងបើសូមថ្លែងអំណរគុណដល់សបុតនេះដែលញោមបានផ្ញើមកនេះបើវត្តបតុមមតី1អ្នកស្រីខែមផលបើក៏ញោមផ្ទាល់ទៅណាកសាងចំនួន100ដុល្លារបច្ច័យ452លោកស្រីខែមផានបើញោមជឿមកដែរកសាងចំនួន100ដុល្លារ3លោកស្រីតូចសាមបើនឹងនងសថារិទ្ធកសាង100ដុល្លារប្រគិនលោក20ដុល្លារ4លោកស្រីខែមច័ន្ទថានិងស្វាមីកសាង40ដុល្លារនិងបច្ច័យ4ចំនួន10ដុល្លារព5លោកស្រីខែមច័ន្ទធឿននិងស្វាមីកសាង40និងបច្ច័យ4 10ដុល្លារ6លោកស្រីខែមច័ន្ទថននិងស្វាមីកសាង15ដុល្លារបច្ច័យ4 5ដុល្លារ7លោកស្រីខែមច័ន្ទរតកសាង15ដុល្លារបច្ច័យ4 5ដុល្លារ8លោកខែមច័ន្ទថានិងភរិយាកសាង30ដុល្លារបច្ច័យ4 10ដុល្លារ9លោកអុចលីនិងភរិយាកសាង10ដុល្លារប9ហើយរួមម្លងមក12លោកស្រីធឿនភៀតកសាង10ដុល្លារប13លោកយាយរៃកសាង10ដុល្លារ14លោកឆៃសុងកសាង10ដុល្លារ15លឹមសារ៉ែនកសាង40ដុល្លារបច្ច័យ4 10ដុល្លារបសរុបបច្ច័យទឹកលុយទាំងអស់ប៉ុណ្ណាដែលចូលកសាងគឺ520ដុល្លារបច្ច័យ4 120ដុល្លាររួមទៅ640ដុល្លារប៉សរសេរនេះបាត់លេខរៀងទី10និងទី11ប៉ហើយខ្ញុំគណៈអាត្មាភាពសូមថ្លែងអំណរគុណញោមញាតយ៉ាងជ្រាលជ្រៅសូមជូនបុណ្យកុសលញោមផងដែរអាត្មាបានហែកពីបត្រៃ3ដកទៅជាមួយញោមហែមសុខមានញោមមបាសិកាគឹមកុយញោមសុខសរិមអ្នកស្មូតនេះទៅខាងមណ្ឌលគិរីពលើកទី101លើកទី102ហើយជីកស្រះនៅវាលវែងហើយហែកំពីអធកថានៅកម្ពុជាសូរិយាដាក់នៅវត្តពោក្នុងមកចប់ពោវាលមកចប់
បើវត្តសន្តិវត្តមកជាប់វត្តថ្នោតមកជាប់វត្តប្រាសាទមកជាប់នឹងកំពុងតែបោះពុំដាក់នៅទីកន្លែងផ្សេងផ្សេងទៀតនឹងអានិសង្ឃធម្មទានធ្វើធម្មទានជាង10ឆ្នាំហើយសូមជូនបុណ្យកុសលទាំងអស់ដល់ប្រគុណម្ចាស់ប្រគេនដល់ប្រគុណម្ចាស់ជូនដល់ញាតិញោមឲ្យបានដូចធ្វើផ្ទាល់ដៃចឹងប៉ុណ្ណាហើយជាពិសេសសូមថ្លែងអំណរគុណម្ចាស់ទានប្រទានបុណ្យនឹងឈ្មោះដែលបានផ្ញើបច្ច័យមកនេះប៉ុណ្ណាសូមឲ្យទេវតាតាមបីបាច់ថែរក្សាការពារគាត់ឲ្យសម្រេចប្រយោជន៍សពបែបយ៉ាងជួបតែសុខជួបតែចម្រើនកុំឲ្យមានជំងឺអពាធបៀតបៀនអ្វីឲ្យសោះប៉ុណ្ណាហើយចំពោះបច្ច័យដែលផ្ញើទៅប្រគិនប្រគ្រូពោពិសិដ្ឋខាងប៉ៃលិនចាំផ្ញើតាមប្រគ្រូកពូលភ្នំឈើកាច់ប៉ុណ្ណាបើអញ្ចឹងខ្ញុំកណាអាត្មាភាពសូមឲ្យញោមញាតិអនុមោទនាផលបុណ្យខ្ញុំកណាទាំងអស់គ្នានឹងប្រគុណម្ចាស់សូមអនុមោទនាប្រគិនបើចប់ហើយណាព្រោះការសម្ដែងធម្មទេសនាក្រែ5ក៏បានបញ្ចប់ហើយជំនួសមុខឲ្យព្រះមហាកាសបខ្ញុំករណាសូមប្រគេនជូនបុណ្យកុសលប្រគេនដល់អតីតបច្ច័យអតិកាវត្តគ្រប់ព្រះអង្គជាពិសេសវត្តអង្គជូតប៉ុណ្ណាគ្រប់ចំនួនសូមឲ្យលោកបានទទួលអធមនុញ្ញផលក្នុងទីនេះលោកអាចារ្យគណៈកម្មការវត្តអង្គជូតព្រមទាំងបដិជ្ជប្រគុណបច្ច័យអតិកាអាចារ្យគណៈកម្មការគ្រប់វត្តទាំងអស់ក្នុងព្រះរាជាណាចក្រកម្ពុជាសូមឲ្យបានរួចចាក់ទុកទោសទទួលអធមនុញ្ញផលក្នុងបុណ្យនេះមេត្តាបីតាជីដូនជីតារបស់ម្ចាស់ទានប្រធានបុណ្យក្តីរបស់ញោមពុទ្ធបរិស័ទទាំងអស់ក្តីព្រះដែលបាក់បែកចែកឋានទៅសូមឲ្យបានអត្ថមនុញ្ញផលក្នុងបុណ្យនេះរួចចាក់ទុកទាំងអស់គ្នាប្រគុណម្ចាស់គ្រប់ព្រះអង្គញោមញាតិពុទ្ធបរិស័ទដែលបានអញ្ជើញមកជួយតុបតែងជួយខ្នះខ្នែងជួយលីសែងលើកទុកលើកដាក់លៀងចានឆ្នាំងប៉ាន់ពេងមានយានជំនិះជួយដឹកជូនយាយតាអ្នកជួយចាត់ការដើរទិញនេះដើរទិញនោះរៀបចំកម្មវិធីបុណ្យទានធុបបាយសីបរិយមលូស្លាសាដកក្រាលអាសនៈប្រគិនប្រសងជាវិជាវចៈអ្នកខ្វល់ខ្វាយខាងចង់ព្រឹងចិត្តបលែផ្លែឈើរៀបចំចានឆ្នាំងចានក្បានដាំទឹកដាំតែចិត្តបលែបកាអាហារនំចំណីត្រីសាច់សពបែបយ៉ាងក្នុងកម្មវិធីបុណ្យនឹងទាំងអស់អ្នកចូលចាប់អ្នកផលទៅផ្ទះវិញបាត់ហើយក្តីទាំងរួងទាំងមេក្រូទាំងវីដេអូទាំងកាមេរ៉ាទាំងអាចារ្យទាំងដូនជីទាំងយុវនារីទាំងយុវជនទាំងអ្នកនិពន្ធទាំងអ្នកកាសែតញោមញាតិទាំងអស់សូមឲ្យបានសម្រេចប្រយោជន៍រួចចាក់ទុកភ័យកុំឲ្យមានជំងឺអាពាធបៀតបៀនឈឺចង្កេះចង្កងដល់តែដល់សូមលោកតាគៀបងបងកងពុកអលោកកែអលោកព្រះជាដាច់បាត់ផ្លាស់ផ្លាស់ចេញចាប់ពីនេះតទៅមុខសូមសុខសូមចម្រើនកើនសម្បត្តិគ្រប់ប្រការកុំឲ្យលឺអាពាធថាក្រខ្សត់អត់ឃ្លានតោកយ៉ាងលំបាកវេទនាកំព្រាកំសត់ប្រោះប្រានិរិយចាក់ចោលបងប្អូនកូនចៅប្តីសីផសោមគុណរតនត្រ័យជាប្រទីបបំភ្លឺផ្លូវញោមញាតិពុទ្ធបរិស័ទដើរតាមស្នាមព្រះយគុណរបស់រួចចាក់ទុកទាំងអស់គ្នាមានបញ្ញាភ្លឺថ្លារររជាតិមានកូនសត្តកូនល្អជួបតែនឹងព្រះប្រទះតែអ្នកថតល្អជួបតែប្រទះតែអ្នកថតសប្បុរសរហូតញោមញាតិប្រាថ្នាយ៉ាងណាឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាសូមប្រកាសលាតំណែងសម្ដែងក្រែ5ទៅជាភិក្ខុសង្ឃធម្មតាវិញអង្គណាទៅមណ្ឌលគិរីក៏មុនចោះអង្គណាទៅឈើកាច់ក៏មុនចោះអង្គណាទៅបាត់ដបងក៏មុនចោះអង្គណាទៅខាងព្រៃវែងទៅលក់មុងអីក៏មុនចោះសូមរំសាយតំណែងបច្ចុប្បន្នឯងអីវ៉ាំងក្រុមធរទេសនាខ្ញុំព្រះកੰងរុណារេងរេក្រៃប៉ុន្តែព្រះអង្គសង្ខែផ្លៃយកខ្ញុំប្រុងស្រីស្ដាយនឹងណាអង្គព្រះគុណ
ដប្រណិតវេញែងសាច់ធល្អពេញចិត្តបញ្ហាជីវិតរបស់សត្វព្រះធម៌ព្រៀបដោយជាញាមោទនីអនុមោទនីកុសលថ្លែងញំណគុណយ៉ាងជ្រាលជ្រៅពដល់ញោមថងឆាលីហើយនិងញោមដាវីពណានិងសហការីមិត្តភ័ក្តិក្នុងព្រះធម៌របស់គាត់ដែលបានជួយឧបត្ថម្ភក្នុងការកសាងគាត់លេខ23នេះជារឿយរឿយរហូតមកគាត់ជាអ្នកផ្សព្វផ្សាយធម្មទេសនាទូទៅពេញប្រទេសអាមេរិកផងដែរហើយថ្លែងញំណគុណដែលញោមបានជួយផ្សព្វផ្សាយព្រះធម៌ទេសនាធ្វើឲ្យពុទ្ធបរិស័ទបានស្ដាប់បានយល់អំពីពុទ្ធសាសនានិងមានន័យជ្រះថ្លាចូលរួមធ្វើបុណ្យធ្វើទានរហូតមកដល់ពេលនេះពហើយខ្ញុំបកណ្ណអាត្មាភាពសូមថ្លែងអំណរគុណដល់ញោមថងឆាលីនិងសូមខន្តីអភ័យទោសពដោយខ្ញុំបកណ្ណអាត្មាភាពមានការរវល់មមាញឹកច្រើនពដូច្នេះអាត្មាភាពមិនបានសូវជាមានពេលទំនេរទេហើយក៏មិនសូវជាបានថតធ្វើនេះនឹងបានគ្រប់គ្រាន់ទេអាត្មាច្រើនតែសូមពីម្ចាស់បុណ្យមកកូពីតែម្ដងពហើយក៏មានបានមិនបានគ្រប់គ្នាទេប៉ុណ្ណាអ្នកដែលបានចូលរួមបច្ច័យកសាងមកគឺបច្ច័យបានទទួលឈ្មោះបានទទួលហើយក៏ប៉ុន្តែធ្វើឌីតបទៅវិញហ្នឹងគឺมันមានពេលគ្រប់គ្រាន់ទេព្រោះជាប់កិច្ចការងារសាលាផងហើយអាត្មាហ្នឹងក៏គេនិមន្តទៅបន់ឆ្ងាយឆ្ងាយរាល់ថ្ងៃផងប៉ហើយខ្ញុំកណ្ដាអាត្មាភាពបានទទួលប៉សំថ្លែងអំណរគុណប៉បានទទួលពីលោកគ្រូពោពិសិដ្ឋកាលទៅទេសនានៅខេត្តតាកែវប៉ណាគឺលោកអ៊ីវសេងផូលីនិងអ្នកស្រីមុំច័ន្ទផល្លាចូលកសាងគាត់$500ប៉ុនៅខាងអូស្ត្រាលីហើយចូលជាងហាន$200ញោមផិនផុននៅកាណាដាចំនួន$50ឧបាសិកាអេនសោមនិងស្វាមីនៅស្តុកតុនចំនួន$500សរុប $550កាលពីថ្ងៃទី11ខែ12ឆ្នាំ2011ប៉ុប្តីជាប្រគុណពិសិដ្ឋបានយកមកពព្រះអង្គសុធីអ្នកទទួលនៅគាត់លេខ23នេះចំនួន$370តាមរយៈញោមថងឆាលីចំនួន$170ញោមខៀវសុខានៅស្វីសចំនួន$200ក៏ប្រគេនបច្ច័យសម្រាប់ប្តីជាប្រគុណសានប្រេតកសាងគាត់នឹងបច្ច័យ4តាមរយៈញោមថងឆាលីលើកទី1$930លើកទី2$1,200តាមរយៈបច្ច័យអធិការវត្តស្វីសចំនួន$200តាមរយៈបងស្រីអ៊ុំចន្ទរីនៅសហរដ្ឋអាមេរិកចំនួន$300តាមរយៈញោមមកថានីនៅសហរដ្ឋអាមេរិកបច្ច័យ4$500សរុបទាំងអស់គឺ$3,130$3,130ប៉ហើយបានទទួលពីបដិជ្ញាគុណពោពិសិដ្ឋទៀតប៉ណាតាមរយៈញោមឆាលីចំនួន$500តាមរយៈញោមយំ
សាវ័នពចំនួន400ដុល្លារតាមរយៈញោមលុនអេងចំនួន20ដុល្លារតាមរយៈញោមមកថានី50ដុល្លារតាមរយៈញោមកាលីដារុនសុនចំនួន120ដុល្លារសរុបទៅគឺ1090ដុល្លារពខ្ញុំករណាអាត្មាបានទទួលតិន្នន័យតាមបែបណាគឺសូមអានតាមបែបហ្នឹងហើយឯញោមញាតដែលបានចូលរួមណានាចូលប្រមាណហ្នឹងគឺបដិជាប្រគុណពោពិសិដ្ឋនិងញោមថងឆាលីបានរៀបចំផ្សព្វផ្សាយចែកជូនទៅហើយប៉ុណ្ណាក៏ដែលជាគុណពោពិសិដ្ឋលោកបានទទួលហើយលោកថ្លែងអំណរគុណឲ្យពអជ័យជំនួសអាត្មារួចហើយប៉ុណ្ណាហើយបានទទួលពីប្រគុណម្ចាស់ពោពិសិដ្ឋទៀតពគឺនៅតខេតតកែវពចំនួន430ដុល្លារកាលពីថ្ងៃទី3ខែ4ឆ្នាំ2011ពប្តីជាប្រគុណពោពិសិដ្ឋបានយកមកដល់វត្តបទុមនេះគឺញោមបងបើញោមបងនៅញូវយ៉កចំនួន30ដុល្លារញោមនៅឡុងបិចចំនួន50ដុល្លារពខ្ញុំករណាអាត្មាភាពបានទទួលលើកមុនទៀតពតាមរយៈញោមប្តីជាប្រគុណពោពិសិដ្ឋដែរកាលពីថ្ងៃទី17ខែ1ឆ្នាំ2011ញោមកាណាដាពគឺមានអ្នកស្រីសេងរំចំនួន100ចំនួន10ដុល្លារលោកយាយសេងបេនចំនួន5ដុល្លារឧបាសិកាចិនសុមនីចំនួន50ដុល្លារឧបាសិកាអ៊ុំផាចំនួន50ដុល្លារឧបាសិការឿមធីចំនួន25ដុល្លារពហើយបានទទួលពីប្តីជាប្រគុណពៅវុធីពវត្តស្វាយបតុមពវត្តចិនដំដែកទេប៉ុណ្ណាវត្តសេះឧបាសកពៅវ៉ែននិងឧបាសិកាឡាជាមពចំនួន100ដុល្លារលោកពៅសាវ័ននិងអ្នកស្រីពៅសុផានីនិងកូន100ដុល្លារស្រីអមរានិងពៅទេវិកានិងពៅសារាយាលោកឡាវសេងនិងអ្នកស្រីពៅសាវ័ននិងកូនស្រី50ដុល្លារឡាវព្រិតនីពកូនស្រីឡាវព្រិតនីពកញ្ញាពៅសាវ័នចំនួន50ដុល្លារហើយកញ្ញាសៅហងធីណាចំនួន50ដុល្លារកញ្ញាសៅពៅសុករីចំនួន30ដុល្លារលោកសៅនិងអ្នកស្រីព្រមទាំងបុត្រចំនួន20ដុល្លារសរុប400ដុល្លារថ្លៃផ្ញើ20ដុល្លារនៅសល់180ដុល្លារពសំថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ញោមញាតិពុទ្ធបរិស័ទទាំងអស់ពដែលបានចូលបច្ច័យតាមរយៈញោមថងឆាលីពណាហើយសូមឲ្យទេវតាបិបាច់ថែរក្សាការពារញោមនិងពុទ្ធបរិស័ទទាំងនោះសំស្របជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនជារៀងរហូតតទៅពសំថ្លែងអំណរគុណផងដែរដល់ញោមតែសេងហៀងពញោមឧបាសិកាសុនមូលីដែលបានជួយឧបត្ថម្ភម៉ាស៊ីនកូពីឌីសហើយនឹងប្រដាប្រដាសម្រាប់ថតសម្លេងបទទេសនាចែកចាយផ្សាយជាធម្មទានធម្មទានផ្សាយដល់ណាគឺបុណ្យកុសលញោមមានដល់ណឹងដែរពហើយញោមបានជួយឧបត្ថម្ភក្នុងការកសាងជារឿយរឿយរហូតមកដល់ពេលនេះញោមបានជួយឧបត្ថម្ភប្រដាប់ផ្ទុកឯកសារគឺគេហៅថាmemory អាខ្នាតធំពអិចថណុលត្រាយផ្លាស់ត្រាយអិចថណុលអាខ្នាតធំសម្រាប់ទុកឯកសារនិងប្រដាប់ថតសំឡេងព្រមទាំងម៉ាស៊ីន copy DVD និងបច្ច័យឧបត្ថម្ភក្នុងការរៀនសូត្រចង្ហាន់និងការកសាងជារឿយរឿយយ៉ាងច្រើនពហើយសូម
ថ្លែងនគុណដល់លោកគ្រូឆេងត្រីនិងអ្នកស្រីឆេងឈូវីព្រមទាំងបុតក៏បានជួយក្នុងការឧបត្ថម្ភក្នុងការរៀនសូត្រចំនួន200ដុល្លារលោកអាចារ្យស្វាយម៉ងនិងអ្នកស្រីស៊ីច័ន្ទព្រមទាំងបុត50ដុល្លារឧបាសកធម្មងាន់និងឧបាសិកាតាន់អានព្រមទាំងបុត50ដុល្លារឧបាសិកាសុនមូលីព្រមទាំងបុត50ដុល្លារសរុប400ដុល្លារពលោកសេងសែននិងអ្នកស្រីសុំសមនពបានចូលរួមក្នុងការកសាងគាត់50ដុល្លារនឹងកូនចៅនៅសាន់ហូសេពយកសឿមចំនួន100ដុល្លារសម្រាប់អង្គសម្រាប់អង្គ30ដុល្លារប្រហែលជាសម្រាប់ខ្លួនខ្ញុំកណាក៏មិនដឹងលោកយាយទេពកានហៅគួនព្រមទាំងកូនចៅនៅស៊ីកាហ្គោពនៅអ៊ីលីណយចំនួន100ដុល្លារដែរសូមថ្លែងអំណរគុណពខ្ញុំសងម៉ាប់ពខ្ញុំសងម៉ាប់ដែលបានចូលរួមក្នុងការកសាងគាត់លេខ23នេះនឹងកូនចៅចំនួន1000ដុល្លារឧបាសិកាសិបណារ៉ូបសិមណារ៉ូបនឹងកូនចៅចំនួន1000ដុល្លារឧបាសិកាសុនថៃ1000ដុល្លារឧបាសិកាមឿងយានព្រមទាំងកូនចៅ200ដុល្លារលោកតាដាប់ថែបនិងលោកយាយបួយគឹមចំនួន500ដុល្លារឧបាសិកាតាន់ណៃស៊ីននឹងកូនចៅ200ដុល្លារលោកលែនរឿននិងអ្នកស្រីស្រែសុខម100ដុល្លារលោកសៀននិងសំសាម៉ុនព្រមទាំងកូនចៅ100ដុល្លារអយសមេតផៃផល្លា100ដុល្លារថែបម៉ាក់100ដុល្លារ11នាងកឹមថងចំនួន100ដុល្លារ12ឡាយហៀមចំនួន50ដុល្លារ13ឡែបឡេមចំនួន50ដុល្លារ14ផាប់រ៉ាន់ចំនួន50ដុល្លារ15មូរឿមចំនួន20ដុល្លារ16ព្រឿនទួមចំនួន1000ដុល្លារខ្ញុំកណាតមកសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ញោមញាតិពុទ្ធបរិស័ទទាំងអស់នេះដែលបានជួយក្នុងការកសាងគាត់លេខ23ប៉យកតិចព្រែនតិចចូលទឹកឲ្យកណាតឆាន់តិចសក់កហើយសូមថ្លែងអំណរគុណសូមខន្តីអភ័យទោសផងដែរនិងថ្លែងអំណរគុណដល់ញោមម៉ែនវត្តប៉ទីក្រុងឡុងបិចប៉ុណ្ណាវត្តសន្សំកុសលខ្ញុំមកកណាតអាត្មាភាពសូមថ្លែងអំណរគុណដោយកុំព្យូទ័រវាខូចបាត់ឯកសាររបស់ញោមប៉កាលញោមមកដល់គាត់លេខ23ញោមបានចូលរួមក្នុងការកសាងគាត់ហើយខ្ញុំកណាតអាត្មាភាពនឹងក៏បានថតទាំងរូបញោមនៅនឹងអីទាំងអស់នឹងប៉ុន្តែដល់ញោមខលមកអាត្មាសន្យាញោមនឹងរកធ្វើជូនញោមប៉ុន្តែឯកសារច្រើនរកទៅរកមិនឃើញសោះហើយកុំព្យូទ័រវាខូចច្រើនលើកច្រើនសារធ្វើឲ្យបាត់ឯកសាររបស់ញោមគឺរូបភាពរបស់ញោមដែលបានកូពីទុកនៅក្នុងកុំព្យូទ័រហ្នឹងវាត្រូវបានខូចបាត់បង់ហើយដូច្នេះហើយធ្វើឲ្យអាត្មាហ្នឹងបាត់បង់ឯកសារដែលរូបភាពដែលបានថតញោមមកហ្នឹងអញ្ចឹងអាត្មាសូមថ្លែងសូមខន្តីអភ័យទោសញោមដែលបានសន្យាថានឹងដាក់ទៅជូនប៉ុន្តែរកមិនឃើញហើយអាត្មាភាពនឹងព្យាយាមរកទៅតាមផ្លាស់ទៅតាមកាសែតវីដេអូបើព្រោះកាសែតនៅទីនេះគឺច្រើនកាសែតហើយមិនដឹងថាមួយណាហើយអញ្ចឹងបើសិនជាពេលណាអាត្មានឹងរកឃើញរូបភាពនោះអាត្មានឹងដាក់ជូនទៅញោមប៉ុន្តែរូបភាពដែលបានមានក្នុងកុំព្យូទ័រគឺបាត់បង់អស់ហើយប៉ុណ្ណាទើបនឹងថតសារឡើងវិញជាថ្មីញោមម៉ែនវត្តបានចូលកសាងគាត់លេខ23នេះហើយគាត់បានជាម្ចាស់បុណ្យធំនៅភ្នំថបដីដឹកនាំពុទ្ធបរិស័ទបានចូលបច្ច័យនាំយកបច្ច័យមកផងគាត់បានចូលខ្លួនគាត់ផងពបច្ច័យកសាងពេលខ្ញុំកណាត្មាបានទទួលមានចំនួន970ដុល្លារបូកនឹង250ដុល្លារឃើញថា1220ដុល្លារនិងចង្ហាន់121ដុល្លារសរុបទៅ1091ដុល្លារឧបាសកឧបាសិកាបាន
បរិច្ចាគនៅក្នុងការនោះគឺ1ឧបាសកមែនវត្តព្រមទាំងកូនចៅចូលកសាង250ដុល្លារចូលចង្ហាន50ដុល្លារ2លោកម្ចាស់អរិយមគ្គគោសោមហ៊ួនចូលកសាងគាត់300ដុល្លារចូលចង្ហាន71ដុល្លារឧបាសកឈៀងឆេងឧបាសិកាងានមុំព្រមទាំងកូនចៅចូលកសាងគាត់200ដុល្លារឧបាសិកាប៊ុនគឹមលីព្រមទាំងបុត្រធីតាចំនួន100ដុល្លារឧបាសិកាកឹមលៀងព្រមទាំងកូនចៅចំនួន50ដុល្លារលោកនិងអ្នកស្រីឡានាវីពអាហោព្រមទាំងបុត្រចំនួន20ដុល្លារឧបាសកម៉ាក់អុយនិងឧបាសិកាយឹមហ៊ុនព្រមទាំងបុត្រធីតាចំនួន50ដុល្លារក្នុងការកសាងកុដិពសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅពណាញោមដាណែតពបានចូលបច្ច័យចំនួន200ដុល្លារជូនញោមចំនួន50ដុល្លារពហើយកាលពីថ្ងៃទី21ខែ4ឆ្នាំ2012ពបតពីញោមដាណែតមកនេះគឺញោមទេពកានហៅគួនពមកពីសហរដ្ឋអាមេរិកម្ដងគាត់លេខ23នាំយកបច្ច័យ100ដុល្លារមកចូលចាប់មគ្គផលក្នុងទីនេះដែរពហើយតាមរយៈញោមមនគង់ពនៅខាងខេត្តព្រះវិហារនោះបានរេងគៀសពុទ្ធបរិស័ទក្នុងខេត្តព្រះវិហារពបាននៅក្នុងស្រុករវៀងបានចំនួន389,500ដុល្លារមកចូលរួមដែរពថ្ងៃទី3ខែ4ឆ្នាំ2012ពុទ្ធបរិស័ទនៅស្អាងពយកចង្ហាន់និងផ្លែឈើភេសជ្ជៈប្រគិនបច្ច័យចំនួន520,000ចូលកសាងថ្ងៃទី3ខែ4ឆ្នាំ2012ញោមញ៉ាប់ទេពមកដល់កន្លែង23នាំយកបច្ច័យ30ដុល្លារកសាងហើយនឹងបច្ច័យ4ផងដែរហើយចំនួនថ្ងៃទី5ខែ4ឆ្នាំ2012ញោមផាន់លេពបានមកដល់កន្លែង23នេះមកពីខាងស្តុកតុនប៉ុណ្ណាបានចូលបច្ច័យចំនួន100ដុល្លារថ្ងៃទី5ខែ4ឆ្នាំ2012ញោមឧបាសិកាសេងឌួងនិងស្វាមីផាន់ផិនព្រមទាំងកូនចៅចំនួន100ដុល្លារបច្ច័យ4 100ដុល្លារពខ្ញុំទូតប៉ាត្រាមីងបែពចូលធម្មទានចំនួន20ដុល្លារដែរពថ្ងៃទី17ខែ4ឆ្នាំ2012ញោមរិទ្ធនៅភ្នំពេញបានមកដល់កន្លែង23នាំបច្ច័យ100ដុល្លាររបស់ញោមវូចឃីមពនៅរដ្ឋអាមេរិកពហើយថ្ងៃទី17ខែ4ឆ្នាំ2012ញោមសុវត្ថាមកដល់កន្លែង23នេះពចៅលោកយាយមឿននាំយកសម្បត្តិរបស់អ្នកអង្គម្ចាស់ស៊ីសុវត្ថិក្រិតនារីចូលកសាងចំនួន50ដុល្លារហើយនឹងថ្នាំពមានអេតេរ៉ាកងហើយនឹងដូលីប្រាន88ប្រអប់ពខ្ញុំមកបានមកគេដល់ខ្ញុំកាត់ណាសម្រាប់ចែកចាយដល់ប្រសងក្នុងទីនេះឧបាសិកាផាន់ភឿពកាលពីគាត់មកដល់នោះពឧបាសិកាផាន់ភឿក្នុងរដូវកឋិនពណាបាសិកាផាន់ភឿចូល100ដុល្លារកសាងកុដិលោកសហួរនិងអ្នកស្រីសំភូនសវណ្ណ100ដុល្លារឧបាសិកាកឹមសុផន50ដុល្លារពហើយញោមឧបាសិកាចិននារីនៅឧបាសិកាឡាបបវរណាបច្ច័យ4 100ដុល្លារចេងយនពសូមថ្លែងអំណរគុណដល់ញោមចេងយនបានចូលកសាងកុដិចំនួន1000ដុល្លារព1000ដុល្លារហើយភូសម័យនិងភរិយាចំនួន300ដុល្លារ
អ្នកស្រីមីងអ្នកស្រីមីននិងស្វាមីចំនួន100ដុល្លារអ្នកស្រីថោចំនួន100ដុល្លារបាសិកាអូនចំនួន50ដុល្លារលោករៀងនិងភរិយា50ដុល្លារអ្នកស្រីសុំចំនួន40ដុល្លារពលលុយខាងរដ្ឋអូហាយូចំនួន4640ដុល្លារសរុប1640ដុល្លារពសូមថ្លែងអំណរគុណដល់ញោមញាតពុទ្ធបរិស័ទទាំងអស់ពណាហើយសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ញោមដែលបាននាំបច្ច័យផងញោមនៅសហរដ្ឋអាមេរិកផងផ្ញើមកនោះសូមឲ្យទេវតាតាមបីបាច់ថែសាការពារញោមពបុណ្យកុសលដែលអាត្មាបានធ្វើទាំងប្រមាណសូមជូនញោមទាំងអស់ពណាធម្មទានដែលបានធ្វើជាង10ឆ្នាំកសាងទីកន្លែងផ្សេងផ្សេងពជួយឧបត្ថម្ភដល់ប្រសង់សពបែបយ៉ាងសូមឲ្យញោមបានទទួលផលបុណ្យកុសលពីអាត្មាដូចញោមអ្នកធ្វើផ្ទាល់ដៃប៉ុណ្ណោះសូមអនុមោទនាសូមថ្លែងអំណរគុណផងដែរអាត្មាបានរៀបរាប់ទៅតាមស្រមសម្បត្តិដែលបានទទួលពញោមង៉ែតមុំចំនួន300ដុល្លារប៉ុណ្ណាហើយក្នុងខែ3ឆ្នាំ2012ថ្ងៃទី14អ្នកគ្រូឃឹមវុនថាបានមកដល់កូនលេខ23នេះនាំយកបច្ច័យ50ដុល្លាររបស់ញោមថាច់សឿងប៉ថាច់ទីសាងប៉ហើយញោមសុកឡាងនឹងកូនចៅប៉អត់ក្រាលចំនួន60ម៉ែត្រការ៉េដំបូលចំនួន10ម៉ែត្រការ៉េនិងបច្ច័យ4 20ដុល្លារចៃលឹមគៀវនឹងកូនចៅចូលអត់ចំនួន5ម៉ែត្រការ៉េចូលដំបូល5ម៉ែត្រការ៉េបច្ច័យ4 10ដុល្លារចៃសាំងទៀងចូលដំបូល5ម៉ែត្រការ៉េបច្ច័យ4 10ដុល្លារលោកយាយសួសសេន2ម៉ែត្រការ៉េស្មើនឹង20ដុល្លារចៃកាងមេវឡាងពចំនួន2ម៉ែត្រការ៉េដំបូលនឹងកូនចៅចូលអត់2ម៉ែត្រការ៉េដែលរួមនឹងកូនចៅដែរហើយអឹងអៀជាម្ដាយនឹងកូនលឹមហួយខេងចូលដំបូល2ម៉ែត្រការ៉េចូលក្រោ2ម៉ែត្រការ៉េប៉ហើយលោកតានៅសុកលោកយាយឈឹមឈិននៅសហរដ្ឋអាមេរិកចូលកសាងកុដិ100ដុល្លារចង្ហាន់20ដុល្លារប្រគេនព្រះអង្គផ្ទាល់15ដុល្លារនិងព្រះអង្គស្មូតម៉ែម៉ែនឹង15ដុល្លារគឺក្មួយងន់អ្នកយកមកប៉ឧបាសិកាសេងដួងនិងលោកផាន់ផិនព្រមទាំងកូនចៅប៉ចំនួន200ដុល្លារនិង100ដុល្លារអូស្ត្រាលីពអ្នកស្រីមាសធៀមនិងកូនចៅប្រគេនព្រះអង្គសានភីរ៉េត55ដុល្លារជូនញោមប្រុសស្រី20ដុល្លារអ្នកស្រីអែលយ៉មជូនញោមព្រះអង្គចំនួន10ដុល្លារ19 20ខែ2ឆ្នាំ2012ពនៅសហរដ្ឋអាមេរិកលោកតាហុកពចូលបច្ច័យចំនួន30ដុល្លារតាមរយៈលោកតារីកត់លេខ35គឺកត់នឹងឌីកត់លេខ35គាត់បទុមមតីនាមសប្បុរសជនចូលបច្ច័យកសាងពតាមបដិជាប្រគុណយឹងស្តាអ្នកយកមកថ្ងៃទី5ខែ4ឆ្នាំ2012ឧបាមួយឧបាសិកាលៃវឿតពចំនួន120ដុល្លារ2ទីណយនិងលោកស្រីដែងសាវាងចំនួន50ដុល្លារ3ឧបាសិកាច័ន្ទហោម30ដុល្លារ4បងស្រីសុខុន20ដុល្លារ5បងស្រីច័ន្ទស៊ី30ដុល្លារសរុបបច្ច័យទាំងអស់250ដុល្លារសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅពសម័យទេវតាតាមបីបាច់ថែសាការពារញោមសូមបុណ្យកុសលគុណរតនត្រ័យបីបាច់ថែសាការពារញោមពបាក់ទឹកមកអានមកដែលឡាយរៀបឈ្មោះអញ្ចឹងប្រមូលពីសមសវត្តមករៀបតំមតបានហើយដូអានោះតស្អែកធ្វើតទៀតព្រោះកណាឡាយធ្វើបានប្រហែលនេះទៅកាត់តប៉ុណ្ណឹងសិនណាដូចដល់អញ្ចឹង
បើអញ្ចឹងហើយវារៀបអញ្ចឹងប្រមូលពីសំវត្តពីអីមកយកមកចលងដាក់តាមក្រុមក្រុមមកវត្តក្រុមក្រុមបាទតទៀតហើយថតតទៀតប្រហែលម្ដំនេះខ្ញុំបាទស្ងួនហ៊ីប៉ប្រពន្ធឈ្មោះហងអាននិងគ្រួសារចូលកសាងគាត់50ដុល្លារប៉ណាឧបាសកកុងអូនឧបាសិកាឆៃលីចូលកសាងប៉គាត់នៅកាលីហ្វ័រញ៉ាអានឹងកូនចៅនៅកាលីហ្វ័រញ៉ាចូលកសាងចំនួន100ដុល្លារហើយ20ដុល្លារជាបច្ច័យ4ប៉ពុទ្ធបរិស័ទចំណោះជើងវត្តត្រៃរតនារាមប៉ត្រីសនិងណប់ស៊ីចំនួន100ដុល្លារណប់សុននិងហងនឹមចំនួន20ដុល្លារលោកយាយសោះចំនួន20ដុល្លារធីតាសួន55ដុល្លារលោកបិណ្ឌនិងភរិយា20ដុល្លារនាងរុន10ដុល្លារនាងខ្ញុំ20ដុល្លារបច្ច័យឃើញ450ដុល្លារប៉សៃយឿនចេបបវរណាបច្ច័យ4ចំនួន100ដុល្លារប៉សូមថ្លែងអំណរគុណញោមសៃយឿនចេបប៉អាត្មាអានខុសអីកុំប្រកាន់ញោមណាញោមហ៊ួនថាណែតពប្រកេន100ដុល្លារទិញសិភៅពអូបាសកតាបឈុនឧបាសិកាប្រៀបម៉េចបវរណាបច្ច័យ4 1000ដុល្លារពមានអត្រេះថ្ងៃទី1ថ្ងៃទី10ខែ4ឆ្នាំ2012ញោមស្រីញឹមគៀវជាចូលកសាងគាត់50ដុល្លារបច្ច័យ4 10ដុល្លារសរុប60ដុល្លារថ្ងៃទី16ខែ3 2012ភិក្ខុដកដំយកមកចំនួន100ដុល្លាររបស់ឧបាសិកាសេងរឿននិងកូនស្រីច័ន្ទរាបច្ច័យ4 60ដុល្លារអត់ក្រោ40ដុល្លារថ្ងៃទី19ខែ3ឆ្នាំ2012ឧបាសិកាលឹមហេងព្រមទាំងបុត្រប50ដុល្លារឧបាសកហឺលីនឧបាសិកាសឿនច័ន្ទថានិងកូនប្រសាត្រឹងធូកូនស្រីហឺធីយងជាវក្រែមួយតម្លៃ300ដុល្លារមានចង្ហាន់50ដុល្លារប៉រន្ធរីនិងភរិយា50ដុល្លារឧបាសិកាជៀមលុយ50ដុល្លារឧបាសកខែកប៊ុនជួយ100ដុល្លារណប់វាសនានិងកូនចៅ50ដុល្លារកៅសារាវុធនិងភរិយានិងកូនចៅចំនួន50ដុល្លារគុជស្រីកែវនិងគ្រួសារលោកឈឹមសុខនសម្រាប់វត្តស្ទឹងកញ្ញុង40ដុល្លារប៉ហើយខាងទួលកោកប៉ុណ្ណាឧបាសិកាជៀមចន្ទធីនិងបងប្អូនកូនក្មួយចំនួន 20,000 រៀលឧបាសិកាទេពសរមនិងកូនចៅចំនួន 5,000 រៀលកុមារាឡៃស៊ីវលី5ដុល្លារប៉ញោមយ៉ាណយនៅញូវយ៉កប៉ចំនួន100ដុល្លារបងអៀមជាប្តីប្រពន្ធឈ្មោះរងចាប់និងកូនចៅចូលដំបូលទូទៅចំនួន100ដុល្លារប៉ឈៀងសេដ្ឋានិងស្កុតចំនួន20ដុល្លារលោកយាយឡៅស្រួយព្រមទាំងកូនចៅប៉លោកគ្រួចហួរនិងអ្នកស្រីទេពអូមែននេះលោកយាយឡៅស្រួយព្រមទាំងបុត្រនិងចៅចំនួន100ដុល្លារសូមថ្លែងអំណរគុណព្រោះសម្បនកុសលកើតមានដល់ញោមញាតិទាំងអស់នេះប៉ុណ្ណាមួយលោកយាយឡៅស្រួយចំនួន100ដុល្លារព្រមទាំងកូនចៅពីរលោកគួចហួរនិងអ្នកស្រីទេពស៊ីថារា30ដុល្លារព្រមទាំងកូនចៅ3លោកយាយអនផនព្រមទាំងកូនព្រមទាំងបុត្រ40ដុល្លារនឹងចៅ4លោកស្រីម៉ាណាផ្លងស៊ីមព្រមទាំងបុត្រ50ដុល្លារ5លោកគួចសារាសានារានិងលោកស្រីរចនាដានីកាព្រមទាំងបុត្រចំនួន 20,000 រៀលសម្រាប់កសាងប្រក់ដំបូលកុដិសរុបចំនួន220ដុល្លារនិង
20,000 រៀលប៉ុបច្ច័យកសាងកត់លេខ23វត្តបទុមបតីថ្ងៃទី7ខែ4តាមរយៈញោមហ៊ុនប៊ុនថននិងញោមស្រីធឹមធឿនលោកហាក់អ៊ីនិងអ្នកស្រីសានយកក៏ចំនួន70ដុល្លារលោកឆែមលឹមនិងអ្នកស្រីមនសចំនួន50ដុល្លារអ្នកស្រីជានោមចំនួន10ដុល្លារលោកខិនសួរនិងអ្នកស្រីសុកតូចចំនួន20ដុល្លារលោកអុកម៉ែងនិងអ្នកស្រីធឹមហាច20ដុល្លារពុទ្ធបរិស័ទរ៉ូឆេស្ទ័រគឺប៊ុនលោកធូឆននិងអ្នកស្រីឥតចំនួន70ដុល្លារអ្នកស្រីគ្រីស្ទីអ៊ុំរ៉េតចំនួន10ដុល្លារលោកអៀមនិងអ្នកស្រីយឺបចំនួន10ដុល្លារលោកអ៊ុំលុន5ដុល្លារ10លោកឈួននិងអ្នកស្រីអូន10ដុល្លារ11ឧបាសិកានូសាង10ដុល្លារ12ឧបាសិកាកងហុំ20ដុល្លារ13អ្នកស្រីធឿ8ដុល្លារ14លោកឈុំនិងអ្នកស្រីរំចំនួន5ដុល្លារ15លោកលៀងហលនិងអ្នកស្រីដឹម20ដុល្លារ16លោកសេងនិងភរិយានិងកូន40ដុល្លារ17លោកតាប្រែងធឹមឆាឡែមង៉ែតពរចំនួន100ដុល្លារ18លោកហ៊ុនប៊ុនថននិងធឹមធឿនចំនួន100ដុល្លារ19ធឹមឡននិងភរិយានិងកូន30ដុល្លារ20ធឹមធីចំនួន30ដុល្លារ21កុមារីរាជនីចំនួន20ដុល្លារ22ធឹមថល20ដុល្លារពរហើយ23អិនសុផលចំនួន5ដុល្លារសរុបទៅ523ដុល្លារពខ្ញុំកណាត្មាភាពសូមថ្លែងអំណរគុណសូមគុណប្រតនៈត្រៃតាមបីបាច់ថែអាសាការពារញោមសំស្របជួបប្រទះតែសុខចម្រើនកុំឲ្យមានជំងឺអាពាធបៀតបៀនកុំឲ្យមានឧបសគ្គគ្រោះថ្នាក់អ្វីសោះញោមណាថ្ងៃទី10ខែ4ឆ្នាំ2012ពចាំងសាំងស្រុននិងភរិយាវូចលៀងព្រមទាំងបុតចូលកសាងកុត380ដុល្លារពគាត់នៅប្រទេសដាណាម៉ាក់ពចាំងសាងចាយនិងភរិយាតាំងឈឿហុងសូមថ្លែងអំណរគុណដល់ញោមញាតិសប្បុរសជនទាំងអស់ពកាលពីថ្ងៃទី10ខែ4ឆ្នាំ2002ពញោមចាំងសៀងចាំងសាងស្រុននិងភរិយាវូចលៀងពនៅដាណាម៉ាក់បានចូលបច្ច័យចំនួន380ដុល្លារពញោមចាំងសាងឆាយនិងភរិយាពតាំងឈឿហុងព្រមទាំងបុតចំនួន380ដុល្លារនៅប្រទេសដាណាម៉ាក់ពញោមខុនស៊ីមចំនួន50ដុល្លារសម្រាប់ធ្វើឌីសពណាហើយនោះព្រះខ្ញុំករណាអាត្មាភាពសូមថ្លែងអំណរគុណដែរពដល់ញោមញាតិពុទ្ធបរិស័ទដែលបានទទួលសម្បត្តិមួយទៀតគឺញោមស្វាយកំសុនពសសេសអេសចូលបាំងស្គលឧទ្ទិសកុសលជូនដល់មេដាបៃដាមានលោកតាណប់លោកយាយហឿងហៅបោលោកតាកុយលោកយាយនាងលោកតាអង្គលោកយាយគួនបងស្រីកំសាំងនិងកំសែតនិងលោកពូខុននិងញាតិកាទាំង7សណ្ដានពអនស្វាយណែនពនិងយន្តការទាំង7សណ្ដានពប្រាក់ចំនួន450ដុល្លារពណាអឺលោកយាយកុងផានពបានចូលបច្ច័យចំនួន100ដុល្លារពលោកសោមសាម៉ននិងអ្នកស្រីសានមុំព្រមទាំងកូនចៅ100ដុល្លារលោកអុកម៉ារ័ត្ននិងអ្នកស្រីរស់សវណ្ណារាហៅសាយនៃណាសាយ័នណាហៅសានសានសាននៃហៅសាននៃយុសវណ្ណរាហៅសាននៃព្រមទាំងបុតចំនួន200ដុល្លារនៅសាន់ហូសេពនៅសាន់ហូសេលោកភោគសាមឿននិងអ្នកស្រីកៅនាង
ញ៉ាំងនាងញ៉ាំងចំនួន50ដុល្លារអ្នកស្រីហែមចិន្តានិងកូនចៅចំនួន20ដុល្លារប៉នេះកាលពីថ្ងៃទី15ខែ3ឆ្នាំ2012ប៉សូមថ្លែងនរគុណដល់ញោមញាតិពុទ្ធបរិស័ទទាំងអស់សូមសូមស្រុតជួបប្រទេសសេចក្តីសុខដ៏ចម្រើនពរកាលពីថ្ងៃទី1ខែ1ឆ្នាំ2012ញោមស្រីព្រំតៃគុណនៅភ្នំពេញពរបាននាំបច្ច័យចំនួន500ដុល្លារពររបស់សប្បុរសធម៌នៅរបស់សប្បុរសជននៅប្រទេសញូហ្សេឡង់ពរគឺមានលោកកឹមសុធានៅភ្នំពេញអញញោមញោមនេះនៅភ្នំពេញនៅញូហ្សេឡង់មិនយល់លោកកឹមសុធានៅភ្នំពេញកញ្ញាជ័យឡាយនៅភ្នំពេញជនណាញូហ្សេឡង់សូមអភ័យទោសញោមណាមិនដឹងជានៅភ្នំពេញនិងញូហ្សេឡង់ទេព្រោះប្រហែលជាញោមតៃគុណហ្នឹងឯងយ៉ាងនៅញូហ្សេឡង់ព្រោះហើយបាននាំបច្ច័យចំនួន500ដុល្លារមកចូលចាប់មគ្គផលក្នុងការកសាងគាត់នេះព្រោះថ្ងៃទី1ខែ1ឆ្នាំ2012ញោមស្រីឡុងសុគន្ធានិងស្វាមីព្រមទាំងបុត្រព្រោះចំនួន 50,000 រៀលនៅផ្សារកណ្ដាលបច្ច័យកសាងគាត់លេខ23នេះព្រោះ1លោកយាយម៉ាយីមនិងកូនស្រីកាស៊ីណាងនិងកសាងគាត់30ដុល្លារចូលចង្ហាន់លោក10ដុល្លារ2លោកយាយច័ន្ទកំសាន្តនិងកូនចៅចូលកសាងគាត់20ដុល្លារនិងចង្ហាន់លោក10ដុល្លារ3លោកយាយហ៊ុនអាននិងកូនចៅចូលកសាងគាត់40ដុល្លារនិងចង្ហាន់10ដុល្លារ4កៅសារាវុធនិងភរិយាព្រមទាំងកូនចៅចូលកសាងគាត់40ដុល្លារចង្ហាន់លោក10ដុល្លារ5លោកតាតាក់ឈុំលោកយាយយឿនព្រមទាំងកូនចៅកសាងគាត់20ដុល្លារ6អ្នកស្រីអែមយ៉ារិនព្រមទាំងកូនចូលកសាងគាត់20ដុល្លារ7លោកយឹមសារាសខននិងភរិយាព្រមទាំងកូនចូលកសាងគាត់20ដុល្លារ8ហុលសាវ៉ាននិងភរិយាកៅវុធីព្រមទាំងកូនទាំងពីរកសាងគាត់30ដុល្លារចង្ហាន់10ដុល្លារ9កៅសារាវីនិងគ្រួសារព្រមទាំងកូនចូលកសាងគាត់20ដុល្លារនិងចង្ហាន់10ដុល្លារ10អ្នកស្រីប៉ាផលណរិតព្រមទាំងកូនចៅកសាងគាត់10ដុល្លារបច្ច័យបូករួម310ដុល្លារពកັບនេះមួយទៅជុំមិញសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ញោមញាតិពុទ្ធបរិស័ទទាំងអស់ដែលបានមានន័យធៀបជាថ្លាចូលក្នុងការកសាងគាត់លេខ23នេះសូមញោមញាតិទាំងឡាយសូមស្រោបជួបប្រទេសតែសេចក្តីសុខសេចក្តីចម្រើនកានសម្បត្តិគ្រប់ប្រការមហាប្រសើរប្រាថ្នាយ៉ាងណាឲ្យសម្រេចដោយសេចក្តីប្រាថ្នាផងពីបេតឡាក់ទៀតគឺមួយសន្លឹក2ដុល្លារក្បាច់រងស្បូវមួយសន្លឹក2ដុល្លារក្បាច់ជើងទៀននេះបងណាជើងទៀននេះមួយដើមគឺ2ដុល្លារបងជើងទៀននេះមានប្រហែលជាត្រូវការ200ដើមបង200ដើមបងហើយថ្លៃជើងធ្វើដំបូលហ្នឹងគិតតែតម្លៃពលកម្មជើងខ្លះ 16,000 ជើងខ្លះ 89,000 បងណាអញ្ចឹងយើងអាចសម្រេចហ៊ានតម្លៃនៅក្នុងប្រហែលជា8ទៅ9,000ដុល្លារហ្នឹងហើយសូមញាតិញោមពុទ្ធបរិស័ទមេត្តាជួយចាប់ឧបត្ថម្ភបន្តទៀតពីព្រោះថាគាត់នេះចិត្តតែហើយទៅហើយបើសិនជាញាតិញោមពុទ្ធបរិស័ទជួយគ្នាតែមកប្រាវទៀតអាត្មានឹងហើយគាត់នេះហើយញាតិញោមក៏នឹងបានពរដល់កោះដល់ត្រើយទាំងអស់គ្នាព្រោះខំជួយជោគជួយចែកតាំងពីដើមទីមកហើយចិត្តបានផ្លែបានផ្កាហើយបែរទៅជាជឿពាក្យចចាមរាមថាហើយហើយលែងបានជួយគាត់នឹងអត់ដបូលហ្នឹងព្រោះឥឡូវមេឃភ្លៀងរាល់ថ្ងៃអញ្ចឹងអាត្មាចង់ឲ្យបានដបូលហ្នឹងអញ្ចឹងខ្ញុំប្រកាសអាត្មាភាពសូមជម្រាបប្រគេនទូលប្រគេនជម្រាបជូនញាតិញោមប៉ណេះសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ញោមញាតិបើមានទធាជ្រះថ្លាសូមតាក់តងតាមលេខទូរស័ព្ទដោយបានជម្រាបអំបញ្ញមិញនឹងហើយសូមជម្រាបម្ដងទៀតគឺ012 612 7005ប៉